អំពីដំណើរនៃជីវិតដែលមានការចុតិបដិសន្ធិគឺការស្លាប់ហើយនឹងកើតដែលជាផលវិបាករបស់កម្មធ្វើកិច្ចបដិសន្ធិហ្នឹងមិនទៅជាយល់ចូលចិត្តហើយក៏មិនបានជាជឿច្បាស់ដែរគ្រាន់តែជឿបន្តបន្សំតាមគេតាមឯងមិនប្រកបពជាមិនច្បាស់លាស់ក្នុងចិត្តជួនកាលក៏នឹកឃើញថាបើសិនជាស្លាប់ទៅនឹងកើតទៀតមែនសូមឲ្យយ៉ាងនេះយ៉ាងនេះអានឹងវានៅក្នុងបើសិនណាបើសិនជាជាតិក្រោយមានមែនខ្ញុំសូមប្រាថ្នាយ៉ាងនេះយ៉ាងនោះអានឹងវានៅតែក្នុងបើសិនវាអត់ច្បាស់វាអត់ច្បាស់ថាក្រោយពីចុតិទៅវាត្រូវបដិសន្ធិដោយអំណាចកម្មជាបច្ច័យនឹងវាអត់ច្បាស់ជួនកាលជុំជុំគ្នាទៅក៏សួរថាស្លាប់ទៅកើតទៀតមែនណាអាហ្នឹងក៏នៅតែក្នុងមិនច្បាស់លាស់ក្នុងចិត្តជាវិចិកិច្ឆាសេចក្តីនេះយ៉ាងណាតាល់តែរៀនតាល់តែស្ដាប់ហើយនឹងសិក្សាពិចារណាអំពីសំណាក់សប្បុរសសំណាក់ព្រះពុទ្ធសាសនាឲ្យយល់ច្បាស់អំពីរឿងវិបាករបស់កម្មវិបាករបស់កម្មហ្នឹងបើនិយាយអំពីអកុសលវិបាកដែលជាផលដ៏ឆ្អិននៃអកុសលកម្មឯណានេះមួយក្នុងបណ្ដាអកុសលកម្មបទ10ដែលធំធំសំខាន់សំខាន់ណាទៀតអកុសលកម្មបទ10ហ្នឹងកើតអំពីអកុសលចិត្ត12រួមជាមួយគ្នានឹងចេតសិកផ្សេងផ្សេងទៀតដែលនាំឲ្យមានជាអកុសលកម្មបទ10នេះជាអកុសលកម្មជាកម្មបច្ច័យនាំឲ្យមានអកុសលវិបាកអកុសលវិបាកមាន7ដួងអកុសលវិបាកចិត្តនឹង7ដួងហើយចេតសិកនឹងតាមចិត្តនឹងចឹងទៅចំពោះអកុសលវិបាកចិត្ត7ដួងនេះ1គឺចក្ខុវិញ្ញាណដែលប្រកបដោយឧបេក្ខាវេទនាដឹងអារម្មណ៍មិនល្អមិនជាទីប្រាថ្នា2សោតវិញ្ញាណក្នុងការដែលឮនៅសំឡេងនឹងប្រកបដោយឧបេក្ខាវេទនាឮសំឡេងដឹងសំឡេងនឹងសំឡេងមិនល្អមិនជាទីប្រាថ្នា3ខេនវិញ្ញាណគឺការដឹងក្លិនវិញ្ញាណនឹងផ្នែកខាងធំក្លិនប្រកបដោយឧបេក្ខាវេទនាដែរប៉ុន្តែក្លិនដែលដឹងនឹងមិនល្អមិនជាទីប្រាថ្នាទេក្លិននឹងដែលខេនវិញ្ញាណជាអកុសលវិបាកបានធំនឹងហើយទី4នោះជីវហាវិញ្ញាណក្នុងការដឹងរស់ប្រកបដោយឧបេក្ខាវេទនាហើយរស់នឹងរស់មិនល្អមិនជាទីប្រាថ្នាអារម្មណ៍របស់អកុសលវិបាកគឺសុទ្ធតែមិនល្អមិនជាទីប្រាថ្នាជាអនិច្ចារម្មណ៍ទាំងអស់5កាយវិញ្ញាណក្នុងការដឹងថាខពៈក្តៅក្តីតិចក្តីរឹងក្តីទន់ក្តីតឹងកម្រើកញ័រក្តីដែលកាយវិញ្ញាណបានដឹងនឹងប្រកបដោយទុក្ខវេទនាព្រោះដោយអំណាចអារម្មណ៍នឹងជាមហាភូតរូបមិនមែនឧបាទេយរូបដូចជារូបារម្មណ៍សត្វទេរម្មណ៍គុណធារម្មណ៍រក្សារម្មណ៍ទេហើយបើថាដឹងឧបាទេយរូបអានឹងវាប្រកបដោយឧបេក្ខាវេទនាឥឡូវកាយវិញ្ញាណដឹងមហាភូតរូបជាអនិច្ចអារម្មណ៍កាយវិញ្ញាណនឹងជាអកុសលវិបាកត្រូវប្រកបដោយទុក្ខវេទនាហើយខ្ញុំ
្ញុំបកណាខ្ញុំបាទនឹងទេសអញ្ចឹងទៅថាអញ្ចឹងទៅប្រគុណម្ចាស់ញាតិញោមអ្នកបានរៀនអញ្ចឹងស្ដាប់បានស្ដាប់បានយ៉ាងស្រួលអានឹងអានិសង្ឃហ្នឹងអានិសង្ឃនៃការព្យាយាមស្ដាប់សិក្សារៀនសូត្រអញ្ចឹងទៅណាហើយបានអានិសង្ឃមកជាការស្ដាប់ប្រធមទេសនានឹងស្ដាប់បានបើមិនបានរៀនស្មានស្ដាប់បានញ៉េអញ្ចឹងទៅព្រោះតែឮឮតែនៃសេចក្តីហ្នឹងលំបាកយល់ចូលចិត្តមិនដឹងថាហ្នឹងវាជាអកុសលវិបាកយ៉ាងម៉េចអញ្ចឹងទេណាប៉ុន្តែទោះជាម្ដេចម្ដាឮម្ដងជាឧបនិស្ស័យសម្រាប់ឲ្យឮច្រើនដងតទៅទៀតចាប់ដើមពីឥឡូវហ្នឹងទៅអ្នកដែលនៅរស់ហ្នឹងវាមិនតាន់ហួសពេលអីហើយការពិចារណាយកនៃសេចក្តីក៏ជាឧបនិស្ស័យសម្រាប់ការយល់ចូលចិត្តនាថ្ងៃក្រោយដែរប៉ុន្តែប្រញាប់ណាស់ទេណាអត់មានបងឯបងអង្គចាំចេះចាំចុះអីទេអានឹងសេចក្តីប្រមាទហើយចាំមិនបានជីវិតខ្លីណាស់តិចពេកហើយមិនទៀងពេលវេលាដែលត្រូវស្លាប់នោះទៀតហើយអកុសលវិបាកទី6គឺការទទួលនៅអារម្មណ៍មិនបានចាំទទួលថាមកអំពីបញ្ចវិញ្ញាណហ្នឹងវិញ្ញាណណាក៏ដោយវាខ្លីពេកអារម្មណ៍ហ្នឹងវានៅប្រកបនៅឡើយចឹងអកុសលកម្មនឹងវាជាកម្មបច្ច័យញ៉ាំងវិបាកឲ្យកើតមួយខណៈទៀតបន្តអំពីចក្ខុវិញ្ញាណឬក៏បន្តអំពីសោតវិញ្ញាណឬក៏បន្តអំពីខេនវិញ្ញាណឬក៏បន្តពីជីវអាវិញ្ញាណឬក៏បន្តអំពីកាយវិញ្ញាណវាត្រូវកើតបន្តអញ្ចឹងហ៎អញ្ចឹងទៅចិត្តមួយនឹងឈ្មោះថាសម្បដិឆន្ទៈចិត្តប្រែមកថាទទួលនៅអារម្មណ៍បន្តអំពីបញ្ញវិញ្ញាណមានតែកន្លែងមួយហ្នឹងទេសម្បដិឆានៈហ្នឹងដែលហៅថាជាវិបាកមโนធាតុព្រោះជាតិជាវិបាកក្នុងការដឹងនៅអារម្មណ៍ជាអនិច្ចារម្មណ៍អារម្មណ៍មិនល្អមិនជាទីប្រាថ្នាក៏វាជាអកុសលវិបាកដែរទៅអាហ្នឹងបើថាបញ្ញវិញ្ញាណហ្នឹងវាជាអកុសលវិបាកហើយសម្បដិឆន្ទៈដែលត្រូវកើតបន្តទទួលយកនៅអារម្មណ៍បន្តអំពីបញ្ញវិញ្ញាណហ្នឹងក៏ត្រូវតែអកុសលវិបាកដែរអញ្ចឹងហើយអកុសលវិបាកដែលទទួលនៅអារម្មណ៍បន្តអំពីបញ្ញវិញ្ញាណហ្នឹងប្រកបដោយឧបេក្ខាវេទនាអត់មានសុខទុក្ខអីទេក្នុងជីវិតជាប្រក្តីរាល់ថ្ងៃហ្នឹងតែងមានតែងមានអញ្ចឹងប៉ុន្តែចំពោះការអប់រំសតិប្បដ្ឋានគឺសតិរលឹកត្រង់លក្ខណៈនៃការឃើញអញ្ចឹងទៅព្រោះវាមានរូបនឹងជាអារម្មណ៍ប៉ុន្តែវាមិនមែនមានតែចក្ខុវិញ្ញាណតែមួយទេវាមានសម្បដិឆន្ទៈបន្តអំពីចក្ខុវិញ្ញាណផងឬក្នុងការឮសំឡេងអញ្ចឹងទៅវាត្រូវមានសម្បដិឆន្ទៈបន្តអំពីសោតវិញ្ញាណអញ្ចឹងជាដើមហ្នឹងចំពោះអកុសលវិបាកទី6ធ្វើសម្បដិឆន្ទៈកិច្ចនឹងទទួលអារម្មណ៍ហើយរលត់ទៅអារម្មណ៍វាមិនទាន់បាត់ទៅទេវានៅមានអកុសលវិបាកមួយទៀតឃើញណាគឺសន្តិរណៈពិចារណាអារម្មណ៍សម្បដិឆន្ទៈនឹងគ្រាន់តែទទួលទេតាមិនបានពិចារណាអីទាន់ធ្វើសម្បដិឆន្ទៈកិច្ចរលត់ទៅទៅអកុសលវិបាកមួយទៀតកើតឡើងដោយអកុសលកម្មជាបច្ច័យឲ្យកើតវិបាកនៅតមកទៀតគេណា3ខណៈជាប់គ្នាហ្នឹង3ខណៈហ្នឹងគឺបញ្ចវិញ្ញាណណាមួយខណៈមួយទៅរួចសម្បដិឆន្ទៈ
បន្តមកហ្នឹងខណៈមួយទៀតដែលត្រូវទទួលនៅអារម្មណ៍ហ្នឹងរួចបានពិចារណាអារម្មណ៍ហ្នឹងឯងតមកទៀតដោយឧបេក្ខាសន្តិរណៈធ្វើសន្តិរណៈកិច្ចហ្នឹងហ្នឹងមាន7ពិតហ្នឹងប៉ុណ្្នឹងឯងអកុសលវិបាកមានតែ7ហ្នឹងទេខ្ញុំបករណាខ្ញុំបានរៀបរាប់ពីអកុសលវិបាកក៏ដូចជាវិបាកផ្សេងផ្សេងទៀតដែរដើម្បីឲ្យឃើញថាកម្មទាំងឡាយហ្នឹងវាតែងនាំឲ្យមានវិបាកអញ្ចឹងយើងសិក្សាទៅក្នុងអកុសលវិបាកមាន7ដួងនេះអញ្ចឹងទេណាក្នុងភពទាំងអស់ហ្នឹងគឺថាសរុបមកឃើញថាវាមានអកុសលវិបាកមាន7តែប៉ុណ្្នឹងទេប៉ុន្តែកិច្ចរបស់អកុសលវិបាក7ហ្នឹងមានដល់ទៅ11កិច្ចចក្ខុវិញ្ញាណធ្វើទស្សនកិច្ចឃើញរូបមិនដែលល្អទេរូបមិនល្អរូបជាអនិច្ចារម្មណ៍រូបមិនជាទីប្រាថ្នានៅពេលឃើញរូបអញ្ចឹងកាលណាអាហ្នឹងកុំចាំបាច់បាទទុះសរាយខឹងសម្បាអីជាមួយអ្នកដតីអានឹងវាជាអកុសលវិបាកដែលអកុសលកម្មណាមួយនឹងជាបច្ច័យឲ្យកើតឡើងប្រចាំវត្តដាក់អញ្ចឹងទេណាដែលសន្មតថាយើងម្នាក់ហ្នឹងគឺបានដីថាកម្មដែលយើងបានធ្វើយើងជាអ្នកទទួលនៅវិបាកកម្មនោះដោយខ្លួនឯងអានឹងនិយាយជាប់ដោយសន្មតទៅយើងនឹងឯងដែលបានធ្វើមកយើងអ្នកទទួលឬសម្លេងមិនល្អសោតវិញ្ញាណនឹងធ្វើសវនកិច្ចស្ដាប់ឮសំឡេងមិនល្អមិនជាទីប្រាថ្នាសំឡេងជេរក្តីនិន្ទាក្តីឬសំឡេងយ៉ាងណាដែលកើតឡើងដោយអកុសលចិត្តបាទសំបីសំឡេងមនុស្សតែសំគួរនឹងសង្គ្រោះនៅក្នុងអនិច្ចារម្មណ៍ព្រោះមានអកុសលចិត្តជាសមុដ្ឋានឬក៏ថាជាសំឡេងសត្វតិរិឆានឬក៏សំឡេងសំណត់គម្រាមកំហែងអីយ៉ាងណាសំឡេងក្របគ្រឿងសត្រាវុធអីយ៉ាងម៉េចសោតតវិញ្ញាណដែលលឺហ្នឹងណាគេណាជាអកុសលវិបាកហើយក្នុងជីវិតរាល់ថ្ងៃហ្នឹងវាមានអញ្ចឹងណាហើយថាយើងមិនជឿយ៉ាងម៉េចអកុសលវិបាកហ្នឹងមិនបានមិនជឿក្នុងជីវិតរាល់ថ្ងៃហ្នឹងយើងចង់យើងធ្វើវាដែរហើយយើងហាមឃាត់បានទេបើថាយើងមិនធ្វើទេឲ្យហាមឃាត់បានទៅចុះធំក្លិនមិនល្អហ្នឹងហាមនឹងថាខឹងគេបតិចបតុះដល់គេណាមកបន្ទោបងលមួកស្អីអុយស្អេសអាបអីចេញចុះខឹងសម្បាទៅអានឹងហាមបានទេមិនបានទេហើយកាលណាបើដឹងធัวទៅមិនខឹងនឹងណាទាំងអស់ឃើញទោសនៃវត្តដាក់រខៀននៅវិញ្ញាណដែលធំក្លិនមិនល្អហ្នឹងវាជាអកុសលវិបាកគឺជាផលដ៏ឆ្អិនឃើញណានៃអកុសលកម្មដែលយើងបានធ្វើហើយហ្នឹងវាជាកម្មបច្ច័យឲ្យធំក្លិនមិនល្អអញ្ចឹងក្នុងជីវិតយើងរាល់ថ្ងៃហ្នឹងហើយកាលណាបើយើងមិនខឹងមិនសម្បាអីចឹងទេស្ងប់រងាប់ទៅគេហៅថាអ្នកបានធัวមិនចាំបាច់ទៅរយណាទេអញ្ចឹងណាសម្រាមយប់អីកដោរត់រੂចុះរੂឡើងមិនដឹងរឿងធัวមិនដឹងសាច់ធัวអាហ្នឹងខឹងណាខឹងកដោហ្នឹងខឹងមែនទេណាដេកមិនលក់សម្រាមមិនលក់ដោយសារកដោហ្នឹងទៅរត់ដាក់ឆ្នាំអូពលងាប់ទៅដាក់អង្គប់វិញទៅឃើញណាតាមពេតសោតទៅវិញ្ញាណនឹងគឺអកុសលវិបាកហើយរាល់ថ្ងៃនឹងវាអញ្ចឹងហើយទេណាឃានទៅវិញ្ញាណឲ្យតែធំក្លិនមិនល្អជីវហាវិញ្ញាណដឹងរស់មិនល្អដែលធ្វើសាយនកិច្ចនឹងដឹងរស់មិនល្អអត់មានបន្ទោសទេណាទេណា
អត់ប្រទោសណាអត់ខឹងណាគឺនេះវាជាអកុសលវិបាកញាតិញោមស្ដាប់បានអកុសលវិបាកហ្នឹងអាហ្នឹងវាជាវិបាកណាដោយអំណាចអកុសលកម្មពីអតីតហ្នឹងជាកម្មបច្ច័យហើយកិច្ចទី5នោះថោសនកិច្ចដឹងថោថាពៈមិនល្អក្តៅក៏ក្តៅមិនល្អតិចក៏តិចមិនល្អមិនជាទីប្រាថ្នារឹងក៏រឹងមិនល្អមិនជាទីប្រាថ្នាទន់ហើយនឹងក៏ទន់មិនល្អមិនជាទីប្រាថ្នាអញ្ចឹងហើយតឹងកំរើកញោអីក៏មិនជាទីប្រាថ្នានាំឲ្យកើតទុក្ខវេទនាបើទៅជាលំបាកតាមផ្លូវកាយហ្នឹងជាមួយគ្នានឹងកាយវិញ្ញាណនឹងឯងដូច្នេះវាជាអកុសលវិបាកឥឡូវនឹងបន្តោសរោរឿងអីណ៎ណាខឹងណ៎ណាយ៉ាងម៉េចមិនកើតហើយនេះជាជីវិតប្រចាំថ្ងៃរាល់ថ្ងៃគ្រប់គ្នាអ្នកចេះធัวក៏មានអ្នកមិនចេះធัวក៏មានប៉ុន្តែបើអ្នកចេះធัวទៅយល់ចូលចិត្តទៅប្រព្រឹត្តបរិបត្តិអប់រំទូមានចិត្តហើយបើគ្រាន់តែចេះទេអត់មានបញ្ញាអប់រំទូមានចិត្តទេវានៅតែខឹងវានៅតែកើតជាអកុសលស្រឡាញ់ស្អប់ដោយប្រការផ្សេងផ្សេងព្រោះមិនដឹងថាវាជាវិបាករបស់កម្មអាហ្នឹងវានៅតែអញ្ចឹងចេះក៏ដោយមិនចេះក៏ដោយរឿងសំខាន់គឺចេះហើយមានបញ្ញាយល់ចូលចិត្តអប់រំទូលមានចិត្តនឹងឯងព្រោះចិត្តហ្នឹងមិនទូលមានមិនបានទេខូចណាស់អាកំពូលខូចគឺចិត្តរបស់យើងហ្នឹងហើយម្នាក់ម្នាក់គ្រប់គ្រប់គ្នាបើយើងពិចារណាចិត្តអ្នកដទៃមិនដឹងទេគឺពិចារណាចិត្តខ្លួនឯងរាល់ថ្ងៃអប់រំទូមានឲ្យបានល្អសន្សំសន្សំបន្តិចបន្តិចទៅជាឱកាសដែលសម្រាប់ទូមានចិត្តសន្សំគុណធម៌ក្នុងសន្តាននៃចិត្តហ្នឹងហើយកិច្ចមួយទៀតទី6សម្បដិឆន្ទៈកិច្ចទទួលនៅអារម្មណ៍ជារូបក្តីសំឡេងក្តីក្លិនក្តីរសក្តីផថពៈក្តីទទួលបន្តអំពីបញ្ញាវិញ្ញាណដែលបានធ្វើកិច្ចហើយនោះចឹងទៅរួចក៏រលត់អស់ទៅមានសល់អីទេសង្ខារធម៌ណាទេណាហ្នឹងកិច្ចទី7គឺសន្តិរណកិច្ចសន្តិរណកិច្ចហ្នឹងគឺបានសេចក្តីថាពិចារណាអារម្មណ៍ហ្នឹងបន្តមកទៀតជារូបក្តីសំឡេងក្តីក្លិនក្តីរសក្តីថោតថាពៈក្តីហ្នឹងអានឹងគឺកិច្ចទី7កិច្ចទី8ដែលជាអកុសលវិបាកមេណោវិញ្ញាណធាតធ្វើតតេលំតនកិច្ចឃើញទេពីព្រោះអកុសលវិបាកទាំង7ហ្នឹងបើសង្គ្រោះនៅក្នុងធាតគឺបានដល់ធាត7ចាំអញ្ចឹងចក្ខុវិញ្ញាណគឺជាចក្ខុវិញ្ញាណធាតហ្នឹងហើយសោតវិញ្ញាណធាតខេនវិញ្ញាណធាតជីវហាវិញ្ញាណធាតកាយវិញ្ញាណធាតរួចទៅសម្បដិឆណៈនឹងជាមេណោធាតបានសន្តិរណៈនឹងជាមេណោវិញ្ញាណធាតណាមេណោវិញ្ញាណធាតដែលជាអកុសលវិបាកនេះធ្វើកិច្ច5ធ្វើកិច្ច5សន្តិរណៈកិច្ចនឹងហើយបន្តអំពីគណៈចិត្តនឹងបានកំណត់ច្បាស់នៅអារម្មណ៍ដោយអហេតុកកិរិយាដែលធ្វើវោថវណ្ណកិច្ចរួចទៅបានជវណ្ណកិច្ចជវណ្ណកិច្ចនឹងក្នុងការដែលកើតឡើងទោះជាកុសលក្តីអកុសលក្តីអីជាដើមអញ្ចឹងអារម្មណ៍នឹងវាមិនទាន់រលត់អារម្មណ៍នឹងវាធំតាមបញ្ញាទ្វានេះគេហៅថាអតិមហន្តារម្មណ៍ឬអតន្តរលត់ទៅវាមិនទាន់អស់ទៅវានៅប្រកបជាអារម្មណ៍អញ្ចឹងបានអកុសលកម្មនឹងជាឱកាស
ទៀតណាជាកម្មបច្ច័យឲ្យកើតវិបាកដែលជាមេណោវិញ្ញាណធាតុធ្វើតតិលំបណៈកិច្ចតតិលំបណៈហ្នឹងអាហ្នឹងវាជាកិច្ចទេហើយចំណែកអកុសលវិបាកដែលធ្វើតតិលំបណៈកិច្ចហ្នឹងវិបាកហ្នឹងឈ្មោះថាមេណោវិញ្ញាណធាតុដែលជាអកុសលវិបាកអហេតុកៈអញ្ចឹងណាអាហ្នឹងវាជាវិបាករបស់កម្មហើយរឿងទាំងអស់នេះមានអ្នកណាហាមបានញាតិញោមស្ដាប់បានខ្លះមិនបានខ្លះអីគឺស្ដាប់ទៅព្រោះខ្ញុំប្រកាសណាខ្ញុំបាទនឹងរៀបរាប់ឲ្យឃើញថាធัวនឹងហាមមិនបានប៉ុន្តែវាមានរឿងសំខាន់នឹងចង់ជម្រាបទៀតញោមនឹងពីនៃនឹងទេចង់ជម្រាបអញ្ចឹងចក្ខុវិញ្ញាណមានទេមានមែនហាមបានទេហាមមិនបានទេចង់ឲ្យវាកើតឡើងទេថាមិនចង់ទេព្រោះដឹងអារម្មណ៍វាមិនល្អណាតែចង់ឃើញរូបមិនល្អស្មុគគ្រប់ឃើញល្មក់ឃើញច្រំឃើញគ្រឿងសត្រាវុធឃើញសត្វទេរឆានផ្សេងផ្សេងមិនចង់ទេប៉ុន្តែហាមវាមិនបានសោតតែវិញ្ញាណហ្នឹងដែលឮសំឡេងមិនល្អហ្នឹងហាមវាមិនបានប៉ុន្តែវាមានពិតឃើញទេវាមានពីរចំណុចហ្នឹងរបស់ហ្នឹងមានពិតហើយហាមកុំឲ្យកើតមិនបានបង្កប់វិញ្ញាណមិនបានធានវិញ្ញាណក៏ដោយជីវហាវិញ្ញាណក៏ដោយកាយវិញ្ញាណក៏ដោយហើយសម្បត្តិឆានៈហ្នឹងមិនទាំងដឹងថាមានមិនមានអ្វីផងតើតរៀនបានចេះតាមរៀនហ្នឹងល្អិតអញ្ចឹងណាអកុសលវិបាកហ្នឹងហើយខ្ញុំបកករណាខ្ញុំបាទហ្នឹងចង់បញ្ជាក់ក្នុងរឿងអកុសលវិបាកទី7ដែលជាមេណោវិញ្ញាណធាតុដែលធ្វើកិច្ចដល់ទៅ5យ៉ាងហើយរឿងធ្វើកិច្ចក្នុងទ្វារអាហ្នឹងវាមានសន្តិរណកិច្ចនិងតតិលំបណកិច្ចតាមបញ្ញាទ្វារហើយនិងតតិលំបណកិច្ចក្នុងមេណោទ្វារផងដែរគ្រាន់តែជ្រាបត្រួសត្រាសអញ្ចឹងទៅប៉ុន្តែចំណុចសំខាន់ដែលខ្ញុំកណ្ដាលខ្ញុំបាទចង់បញ្ជាក់នោះគឺអកុសលវិបាកដែលជាមេណោវិញ្ញាណធាតុនេះមិនមែនធ្វើត្រឹមតែសន្តិរណកិច្ចនិងតតិលំបណកិច្ចទេធ្វើបដិសន្ធិកិច្ចផងចឹងចក្ខុវិញ្ញាណមានពិតយ៉ាងណាឃើញទេអកុសលវិបាកដែលជាមេណោវិញ្ញាណធ្វើបដិសន្ធិកិច្ចក៏មានពិតដែរឃើញទេសោតវិញ្ញាណមានពិតយ៉ាងណាមេណោវិញ្ញាណដែលជាអកុសលវិបាកនេះធ្វើបដិសន្ធិកិច្ចក៏មានពិតដែរហាមចក្ខុវិញ្ញាណសោតវិញ្ញាណឃានវិញ្ញាណជីវហាវិញ្ញាណកាយវិញ្ញាណដែលជាអកុសលវិបាកដឹងអនិច្ចារម្មណ៍មិនបានយ៉ាងណាក៏មិនអាចហាមមេណោវិញ្ញាណដែលជាអកុសលវិបាកធ្វើបដិសន្ធិកិច្ចគឺហាមមិនបានដូចគ្នាហាមអត់បានទេណាចឹងអត់មានសមត្ថភាពនៃបុគ្គលណាអាចហាមបានទេកាលណាបើអកុសលកម្មជាបច្ច័យហើយនោះហើយកន្លែងបដិសន្ធិនឹងនៅកន្លែងណាថានៅខាងមុខចតិចតិអំពីទេវតាក៏ដោយកុំនិយាយត្រឹមតែមនុស្សក៏អាចបដិសន្ធិដោយអំណាចអកុសលវិបាកដែលជាមេណោវិញ្ញាណធាតុនឹងបានដែរគឺធ្វើបដិសន្ធិកិច្ចបដិសន្ធិនឹងគឺជាឈ្មោះកិច្ចទេតែតាមពិតវិបាកនឹងវាជាអកុសលវិបាកប្រែមកថាផលដ៏ឆ្អិននៃអកុសលកម្មកើតឡើងចឹងតែម្ដងឃើញទេកើតឡើងចឹងតែម្ដងហើយជាមនោវិញ្ញាណធាតុធ្វើបដិសន្ធិកិច្ចដោយសេចក្តីថាតចំពោះនៅភពចាស់ហើយនឹងភពថ្មីបដិគឺថាជាការចំពោះប្រែមកថាចំពោះបដិសន្ធិប្រែថាត
អាហ្នឹងវាជាឈ្មោះកិច្ចទេតែចិត្តហ្នឹងវាជាអកុសលវិបាកកើតឡើងមុនដំបូងក្នុងកំណើតអបាយភូមិទាំង4ណាមួយអត់មានមនុស្សអត់មានទេវតាទេហើយតែអកុសលវិបាកដែលជាមនោវិញ្ញាណធាតុហ្នឹងធ្វើបដិសន្ធិកិច្ចអត់មានមនុស្សទេវតាប្រិនប្រព្រំទេមានតែនរកប្រែតេរឆានអសូរកាយឥឡូវជឿហើយនៅជឿឬមិនជឿឥឡូវហ្នឹងហាមអកុសលវិបាកណាមួយបានឬមិនបានយើងសប្តាហ៍ថ្ងៃគ្រប់គ្នាទាំងអស់តែគ្នាហាមមិនបានហាមមិនបានយ៉ាងណាគឺវាត្រូវតែកើតឡើងយ៉ាងនោះទៅតាមអកុសលកម្មជាបច្ច័យឃើញហើយរាល់ថ្ងៃហ្នឹងណាហាមមិនបានអញ្ចឹងដោយអំណាចអនិច្ចាអារម្មណ៍អារម្មណ៍មិនល្អហើយគ្រប់គ្នាទាំងអស់ញឹកញាប់ណាស់ចក្ខុវិញ្ញាណសោតវិញ្ញាណធានវិញ្ញាណជីវហាវិញ្ញាណកាយវិញ្ញាណហ្នឹងញឹកញាប់សន្ធឹកសន្ធាប់ហូរហែរាល់ថ្ងៃអញ្ចឹងឥឡូវនេះខ្ញុំបកណ្ណាខ្ញុំបាទនឹងមានការរៀបរាប់ធัวអាហ្នឹងនៅក្នុងរឿងអកុសលវិបាកដែលជាមនោវិញ្ញាណធាតុហ្នឹងញោមស្ដាប់បានណាអកុសលវិបាកដែលជាវិញ្ញាណវិញ្ញាណវិញ្ញាណខណ្ឌជាមេនីយតនៈហ្នឹងបើចាត់ទៅជាធាតុហ្នឹងជាវិញ្ញាណធាតុមាន7ហ្នឹងឥឡូវនេះរៀបរាប់អំពីអកុសលវិបាកដែលជាមេណោវិញ្ញាណធាតុដែលធ្វើកិច្ច5គឺក្នុងទ្វាមាន2គឺសន្តេរណៈកិច្ចនិងតតេលំបណៈកិច្ចតតេលំបណៈហ្នឹងមកអំពីតាំងហើយនឹងអាលំបណៈតាំងប្រែថានោះអាលំបណៈហ្នឹងផ្លាស់មកជាអារម្មណៈទៅជាតតេលំបណៈហ្នឹងគឺបានដីថាតោងយកនៅអារម្មណ៍នោះអារម្មណ៍នោះគឺអារម្មណ៍អីគឺអារម្មណ៍ដែលជាវណ្ណសោយហើយនោះឯងជាកិច្ចរបស់អកុសលវិបាកមโนវិញ្ញាណចឹងកើតឡើងបន្តអញ្ចឹងទៅវិបាកនៅតែជាវិបាកអញ្ចឹងញាតិញោមកុំឆ្ងល់វាគ្រាន់តែថាកិច្ចហ្នឹងវាផ្សេងផ្សេងគ្នាឧទាហរណ៍ដូចជាខ្ញុំអញ្ចឹងវានៅតែខ្ញុំអញ្ចឹងប៉ុន្តែធ្វើកិច្ចហ្នឹងវាផ្សេងណាទៅធ្វើការរោងចក្រតកកទៅរួចទៅចេញពីរោងចក្រតកកទៅធ្វើក្នុងរោងចក្រសម្ពុតទៅចេញពីរោងចក្រសម្ពុតមករោងចក្រកញ្ចៅទៅហើយចេញពីរោងចក្រកញ្ចៅធ្វើកិច្ចអីផ្សេងទៀតក៏ធ្វើទៅតែខ្ញុំនឹងឯងយ៉ាងណាមិញអកុសលវិបាកមេណោវិញ្ញាណមួយហ្នឹងធ្វើកិច្ច5ហើយឈ្មោះហ្នឹងគឺថាជាឈ្មោះរបស់កិច្ចទេតែអកុសលវិបាកហ្នឹងជាមេណោវិញ្ញាណធាតុអញ្ចឹងណាបដិសន្ធិកិច្ចភវង្គកិច្ចអាហ្នឹងធម្មតាទេតែមានបដិសន្ធិវាត្រូវមានភវង្គតម្រង់ភពជាតិកំណើតឲ្យរស់នៅក្នុងអបាយភូមិមិនតាន់ទៅណាទេតែបដិសន្ធិហើយនៅនឹងហើយតើតែចុតតិមួយទៀតអាហ្នឹងបានរបូតផុតពីកំណើតមួយប៉ុន្តែមិនប្រកបជាថាមកមនុស្សទេណាមិនមែនរួចពីអបាយភូមិមកមនុស្សទេណារួចពីអបាយភូមិនៅអបាយភូមិនឹងទៀតក៏អាចប្រព្រឹត្តទៅបានគឺស្លាប់ពីក៏អាចប្រព្រឹត្តទៅបានគឺស្លាប់ពីអបាយភូមិបដិសន្ធិក្នុងអបាយភូមិរឿងហ្នឹងជាកិច្ចរបស់អកុសលកម្មដែលត្រូវធ្វើជាអនកកិច្ចយ៉ាងណាគឺត្រូវតែបដិសន្ធិក្នុងអបាយភូមិរឿយរឿយខ្ញុំបកណ្ណាខ្ញុំបានរៀបរាប់អំពីរឿងបដិសន្ធិក្នុងអបាយភូមិនៅក្នុងទេវទូតសូត្រ
ព្រះសតន្តបិដកមជ្ឈមនិកាយឧបរិបណាសកៈបិដកខ្មែរយើងលេខ27ក្នុងទេវទូតសូត្រប្រសូតហ្នឹងសម្ដែងអំពីទេវទូត5យ៉ាងហើយអ្នកណាជាអ្នកសម្ដែងគឺព្រះអរហន្តសម្មាសម្ពុទ្ធជាស្ដេចនៃអ្នកប្រាជ្ញព្រះអង្គទ្រង់ត្រាស់ដឹងនៅធัวទាំងឡាយទាំងពួងហើយទ្រង់ប្រកាសសម្ដែងប្រោសសត្វលោកឈ្មោះថាទេវទូតសូត្រហ្នឹងមានសម្ដែងអំពីទេវទូត5យ៉ាង1គឺជាតិ2គឺជារា3គឺជាធិ4គឺអ្នកតោសត្រូវធ្វើទរណកម្ម5គឺមរណៈក្នុងបបញ្ចសោតនីអថាកថាទេវទូតសោតមជ្ឈមនិកាយនេះបានសម្ដែងអំពីរឿងនៃរយិបាលហើយនឹងយមរាជនៃរយិបាលនេះអថាកថាសម្ដែងថាមានពិតប្រកបមានពិតប្រកបជាសត្វជាបុគ្គលធ្វើបុណ្យបានបុណ្យធ្វើបាបបានបាបគឺជាអ្នកនៅរក្សានរៈហ្នឹងហៅថានៃរយិបាលដូចជាមនុស្សយើងមានអ្នកសម្រាប់ធ្វើទរណកម្មគេនៅក្នុងពន្ធនាគារនៅក្នុងគុកឬក៏មានពេជ្ឈឃាតមានអីសូម្បីតែឋានមនុស្សយើងក៏មានដែរនរៈហ្នឹងត្រូវតែមាននាយនៃរយិបាលចឹងដែរជាអ្នកធ្វើទរណកម្មសត្វនរៈចំណែកយមរាជគឺជាសត្វបុគ្គលមានពិតមានខណ្ឌបញ្ញកៈសន្មតថាយមរាជមានអញ្ចឹងមែនមានពេលខ្លះសោយនៅសមត្ថិបវេមានិកៈឃើញណាជាតិបមានដើមកัปប្រព្រឹកមានទេពអសរជាតិបមានពេលខ្លះក៏ទៅធ្វើជាស្ដេចយមរាជកាត់ទោសអ្នកដែលធ្លាក់នរៈនោះក្នុងអត្ថកថាសម្ដែងថាមានពិតហើយបានលើកជាបញ្ហាថាតើក្នុងការដែលសួរចម្លើយនេះគ្រប់សត្វនរៈទាំងអស់ឬអត្ថកថានឹងលោកឆ្លើយប្រាប់ថាមិនគ្រប់សត្វនរៈទាំងអស់ទេអ្នកខ្លះមានបាបកម្មខ្លាំងអត់លំបាកសួរទេគឺសោយសេចក្តីទុក្ខក្នុងនរៈនោះតែម្ដងប៉ុន្តែអ្នកខ្លះមានទោសស្រាលស្រាលត្រូវនាំទៅកាន់សំណាក់យមរាជយមរាជនឹងមានទឹកចិត្តអាណិតសត្វនរៈនោះទេណាជួយណាយមរាជនឹងមិនមែនកាចមិនមែនសាហាវទេជួយតែដល់ជួយបានជួយបានណាហ្នឹងមិនមែនជួយមិនបានទេហើយនិយាយដល់រឿងនរៈហ្នឹងខ្ញុំនឹកបារម្ភទៀតញោមបងប្អូនស្ទើស្ទើក្នុងធัวអាហ្នឹងមិនជឿពេតមាត់ពេតកថាគ្រាន់តែថាថាទៅក្រែងលោវាមានទុកទោសបាបដោយសារថាមិនព្រមជឿហើយពេតមាត់ពេតកចំអកឡកលើយវាបាបថែមទៅទៀតបានជាខ្ញុំប្រកាសណាចម្បាត់ហ្នឹងរៀបរាប់អំពីអកុសលវិបាកខាងដើមហ្នឹងដោយយល់ថាធัวហ្នឹងវាជ្រៅហើយសឹងតែស្ដាប់មិនចង់បានដល់តែរៀនណាប៉ុន្តែឥឡូវបើមិនរៀបរាប់ពីអកុសលវិបាកសិនវាមិនច្បាស់លាស់នៅក្នុងរឿងនរៈហ្នឹងពីព្រោះវាមានអកុសលវិបាកមនោវិញ្ញាណធាតុមួយហ្នឹងបើគំតែមានមួយហ្នឹងអត់មានអបាយភូមិដល់តែសោះដល់ទៅវាមានមួយហ្នឹងហើយធ្វើបដិសន្ធិកិច្ចវាត្រូវមានអបាយភូមិហ្នឹងទៅអញ្ចឹងហើយហាមផាត់មិនបានព្រោះអកុសលកម្មជាបច្ច័យអញ្ចឹងហើយចំពោះអ្នកដែលបដិសន្ធិក្នុងនរៈហើយដែលថាអ្នកហ្នឹងគឺសន្និមត់ទៅលើអកុសលវិបាកដែលជាមនោវិញ្ញាណធាតុហ្នឹងហើយសន្និមត់
វិញ្ញាណធាតុនឹងមានចេតសិកកើតរួមជាមួយធ្វើកិច្ចបដិសន្ធិឲ្យសន្និមត់ថាអ្នកកើតក្នុងនរកអញ្ចឹងទៅអញ្ចឹងណាសន្និមត់ទេដូចជាអ្នកទោសចោលដែលត្រូវគេចាប់បានមានផោះតាងមានទ្រព្យសម្បត្តិនៅដងដៃមិនចាំបាច់ដើម្បីថានឹងយកទៅសាកសួរអីម្តេចម្តាទេអានឹងត្រូវកាត់ទោសទាំងដងទៅជាប់គុកឬក៏ធ្វើទរណកម្មឬក៏សម្លាប់ទៅប៉ុន្តែអ្នកខ្លះវាមិនទាន់ច្បាស់លាស់ប៉ុន្តែក្នុងការដែលបដិសន្ធិក្នុងនរកនឹងហើយក៏ត្រូវមានការសាកសួរហើយនឹងមានការរំលឹកដាស់តឿនអំពីបុណ្យកុសលដែលធ្លាប់បានធ្វើហើយនោះឲ្យមានចិត្តត្រេកអរអនុមោទនាមានទេណាក្នុងនរកនោះគឺមានអញ្ចឹងក្នុងអត្ថកថាលោកសម្ដែងច្បាស់លាស់ណាស់ហើយផ្ទៀងផ្ទាត់ទៅនឹងព្រះអភិធម្មទៅត្រូវជាជីវិតនៃសង្សារវដ្តនឹងអញ្ចឹងអ្នកខ្លះមិនចាំបាច់មានការសាកសួរអំពីទេវទូតទាំង5នឹងទេមិនចាំបាច់មានការសាកសួរទេណាប៉ុន្តែនឹករលឹកឃើញនៅខ្លួនឯងមានបារម្ភម្នាក់នឹងគាត់ឈ្មោះថាទីខៈតន្តៈគាត់នឹងកាលដែលនៅជាមនុស្សធ្លាប់បានបូជាដល់ព្រះចេតិយដែលដាក់ប្រធាននៃព្រះអរហន្តនៅសុមនៈគិរីវិហារធ្លាប់បូជាដោយសម្ពុតមានពួរក្រហមបូជាព្រះចេតិយណាញាតិញោមធ្លាប់មានបូជាព្រះចេតិយឬក៏ជ្រះថ្លានឹងព្រះពុទ្ធបដិមាឬក៏មានការធ្វើនៅជ័យវរៈទានបូជាដល់ព្រះរតនត្រ័យទេបរោះនឹងក៏ធ្លាប់ធ្វើដល់ទៅពេលអកុសលកម្មឯណាផ្សេងអំពីបុតហ្នឹងជាកម្មបច្ច័យញ៉ាំងអកុសលវិបាកមโนវិញ្ញាណឲ្យកើតឡើងព្រឹបអត់មាននរណាហាមឃាត់បានទេណាធ្វើកិច្ចបដិសន្ធិក្នុងនរកដោយអកុសលកម្មឯណានេះមួយដល់ទៅបដិសន្ធិក្នុងនរកកើតព្រឹបឡើងអត់មានចាំបាច់ពីកូនងាមកទេកើតព្រឹបឡើងអ្នកបដិសន្ធិកើតក្នុងនរកដូចគេច្រាមទម្លាក់ទៅអញ្ចឹងណាឃើញភ្លើងនរកច្រាលរន្ទាលឡើងតែម្ដងដល់តែឃើញភ្លើងនរកច្រាលរន្ទាលអញ្ចឹងស្រាប់តែគាត់នឹកឃើញពន្លឺភ្លើងហ្នឹងក៏ហោមគាត់នឹកឃើញដល់ទៅសម្ពុតដែលគាត់បូជាដល់ព្រះចេតិយនៅនឹងសុមនៈគិរីវិហារគាត់ឃើញអញ្ចឹងគាត់នឹកជ្រះថ្លាអនុមោទនាដល់កុសលដែលគាត់បានធ្វើដែរមិនមែនអត់ខ្លោះឯណាដល់ដល់គាត់នឹកឃើញជ្រះថ្លាអញ្ចឹងស្លាប់ក្នុងនរកហ្នឹងទៅស្លាប់ក្នុងនរកនឹងទៅបាត់ពីនរកកើតក្នុងទេវលោកណាទៅនរកតែមួយផ្លេតនឹងឯងបានឃើញនៅភ្លើងនរកហ្នឹងនាំឲ្យនឹករលឹកឃើញដោយខ្លួនឯងអត់មានចាំបាច់អ្នកណាសួរទេនឹងអត្ថកថាបពញ្ញសូទនីហ្នឹងលោកលើកឧទាហរណ៍នៅក្នុងទេវទូតសូត្រហ្នឹងហ្នឹងបរោះម្នាក់ទៀតហ្នឹងអត្ថកថាលោកលើកឧទាហរណ៍ដែរលោកលើកឧទាហរណ៍អំពីបរោះម្នាក់ហ្នឹងបានបំពោះកូនដោយរៀបចំធ្វើចៃវរបំពោះកូននឹងចៃវរធ្វើអំពីសម្បកឈើឃើញលោកកូននឹងឆ្លៀកស្បង់គ្រងជីពួរនឹងទៅនិមន្តទៅជីពួរនឹងរលាស់លើសុខផ្លាច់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 លើសោអញ្ចឹងហើយដល់តែពេលគាត់ស្លាប់ទៅបន់នឹងវាមានបានជាជានកកម្មឲ្យបរិសន្ធិណាអកុសលកម្មដែលគាត់ធ្វើមកសន្ធឹកទៀតហ៎ជាអកុសលកម្មមកបច្ច័យឲ្យអកុសលវិបាកមេណោវិញ្ញាណឃើញណាធ្វើបរិសន្ធិកិច្ចក្នុងនរកនឹងដែរអញ្ចឹងណាក្នុងនរកនឹងរឿងបថុជជននឹងជាបរិយធ្ងន់ណាស់ក្នុងរឿងបដិសន្ធិណាប្រមាទមិនបានទេដែលមិនបានត្រាស់ដឹងអរិយសច្ចៈធัวណាទេណាប្រមាទមិនបានសោះឡើយមើលតែព្រះនាងមល្លិកា
ធ្វើបុណ្យបណ្ណាបណ្ណៃជាមួយព្រះអរហន្តជាមួយនឹងព្រះសម្មាសម្ពុទ្ធដែលជាអគ្គមហេសីនៃព្រះបាទបសេនតិកោសលណាទេណាគ្រាន់តែធ្វើបាបក្នុងរឿងមួយនោះនឹកក្តៅក្រហាយរហូតស្លាប់ទៅធ្លាក់នរកដល់អបានធ្វើបុណ្យជាមួយព្រះអរហន្តផងជាមួយព្រះពុទ្ធផងរឿងបឋជននឹងចឹងណាទេណាត្រូវព្យាយាមដើម្បីត្រាស់ដឹងអរិយសច្ចៈធัวបានរួចពីអបាយភូមិបរិយម្នាក់នឹងដែលអត្ថកថាលោកលើកជាឧទាហរណ៍មកសម្ដែងធ្លាក់នរកដល់អបានបំពោះកូនហើយនឹងធ្លាក់នរកដល់អបានដល់ទៅធ្លាក់ក្នុងនរកទៅលឺសូរអណាតភ្លើងនរកលឺសុបផ្លាច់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 ខេះឆាបមកនឹកឃើញដល់សំឡេងអាយចៃវររបស់លោកកូនផ្លាច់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 ញមុនចុះឡើងជ្រះថ្លានឹងកុសលចេតនាដែលបានបំពោះកូនស្លាប់ពីនរកនឹងបាត់ទៅកើតក្នុងទេវលោកដែរទៅនឹងដោយសារមហាកុសលដែលកើតឡើងអនុមោទនាក្នុងនរកនោះទេណាអត់មាននរណាឧទ្ទិសបុណ្យអីទៅគឺត្រេកអរដែលខ្លួនឯងអញ្ចឹងហ្នឹងគឺថាជាការនឹករលឹកឃើញនឹងរួចពីនរករួចតែទៅទីទៅផ្ទះហ្នឹងឯងសន្តិសន្ធប់មិនមែនទៅហើយប្រកាសជាយូរទេឲ្យតែបាននឹកឃើញបុណ្យកុសលឯណាហើយជ្រះថ្លាត្រេកអរនឹងបុណ្យកុសលដែលបានធ្វើនោះរួចតែទេដែរវាយ៉ាប់តែនឹកមិនឃើញហើយវាមិនបានធ្វើអីសោះហ្នឹងលំអាអើយបុណ្យកុសលមិនដែលមានមច្ឆាតថៈរហូតមិនជឿបុណ្យមិនជឿបាបមិនគោរពចាស់ព្រឹទ្ធាចារ្យអ្នកមានគុណធម៌មិនគោរពមេត្តាបិតាវាមិនជឿទៅហើយបានអីនឹងបុណ្យកុសលទៅកើតអាហ្នឹងនឹកមិនឃើញទេហើយអកុសលវិបាកដល់វាមានពិតអញ្ចឹងដោះស្រាយយ៉ាងម៉េចទៅក្នុងនរកផងវាមានសត្វតែអនិច្ចារម្មណ៍ហើយទុក្ខវេទនាជាប់តគ្នាដូចជាអវិជ័យនរកអីនេះប្រែមកថាមិនមានរវាងចន្លោះនៃសេចក្តីទុក្ខណាទេណានឹងដូច្នេះបុណ្យកុសលនេះខានមិនបានទេណាទេណាខានមិនបានទេអាមាតម្នាក់នោះគាត់ក្រំដើរដែរកាលដែលគាត់នៅជាមនុស្សបានយកផ្កាម្លិះផ្កាម្លិះណាដាក់ក្នុងឆ្នាំងក្អមគាត់បានយកទៅបូជាថ្វាយដល់ព្រះចៃដីចៃដីព្រះរហន្តណាបានយកទៅបូជាអញ្ចឹងទៅហើយគាត់បានឧទ្ទិសនៅបុណ្យនឹងឯងដល់នារណានៃអីទាំងអស់មួយលើដោយស្ដេចយមរាជផងគាត់ឧទ្ទិសបុណ្យក៏ដល់ទៅស្ដេចយមរាជណាស្លាប់ទៅអាកុសលកម្មឯណាផ្សេងដែលគាត់បានធ្វើដែរនោះជាជនកកម្មបច្ច័យឲ្យអកុសលវិបាកធ្វើកិច្ចបដិសន្ធិក្នុងនរកដែរដល់តែពេលបដិសន្ធិអញ្ចឹងទៅភ័យខ្លាចតក់ស្លុតនឹកអីឃើញនឹកវាមិនឃើញទេភ័យខ្លាចណាស់សិតតែរូបមិនល្អសំឡេងមិនល្អភ្លើងសំឡេងគ្រឿងធ្វើទរណកម្មសត្វទៅគ្រប់សំឡុតគម្រាមកំហែងកាប់ប្រហារសត្វយ៉ាងណាកាចកាយសាហាវសាហាវវាមាននឹកអីឃើញភ័យញ័រប៉ុន្តែបាបកម្មដែលនាំឲ្យបដិសន្ធិនឹងវាតិចតួចក៏ត្រូវទេនាំយកទៅកតួតើអ្នកឯងដែលនៅជាមនុស្សនឹងធ្លាប់បានបំពេញបុណ្យកុសលអីដែរណាទីសួរអញ្ចឹងណាហើយញាតិញោមនឹកឲ្យរឿយរឿយទៅដល់ទៅយមរាជសួរអានឹងយើងឆ្លើយប្រាប់ឬក៏យើងអាចនឹកឃើញឲ្យខ្លួនយើងភ្លាមភ្លាមបាទថយជន់មិនទុកចិត្តទេណាកុំស្មានដល់បនយើងសន្ធឹកហើយវានឹកឃើញក្តៅក្រហាយនឹងអំពើបាបឯណាតែមួយក្តៅក្រហាយរឿយរឿយទៅណាអានឹងហើយវាជាហេតុជាបច្ច័យមួយនាំឲ្យមានវិបាកកបដិសន្ធិក្នុងនរកបានអបាយភូមិបានដល់ទៅស្ដេចយមរាជនឹងសាកសួរគាត់ទៅគាត់
អន់ភ័យក្រន់ណាបើដាច់ជំរាជនិយាយពាក្យល្អទេតើលួងលោមគាត់ខំរូននឹកនឹកអត់ឃើញវាភ័យមកសន្ធឹកទៅហើយលែងនឹកអីឃើញណានឹកអញ្ចឹងដាច់ជំរាជអាណិតដល់តែប៉ុណ្ណេះអាណិតដល់តែថាជួយរូននឹកឲ្យទៀតណាចឹងណាឲ្យជ្រាបពីស្ដេចយមរាជណាយើងធ្វើបន់ឲ្យទឹះដល់ស្ដេចយមរាជហ្នឹងស្ដេចយមរាជហ្នឹងល្អទេដែរទេណាមានពេលគាត់មកសោយផលបន់គាត់ជាសម្បត្តិចិត្តហើយវាមានបាបកម្មឯណាមួយដើម្បីឲ្យគាត់ទៅធ្វើជាស្ដេចយមរាជកាត់ក្តីឲ្យសត្វនរកនេះមានអញ្ចឹងគាត់ជួយរូននឹកហើយគាត់ប្រកែស្ដេចយមរាជហ្នឹងយកគាត់មានទៅភ័យតក់ស្លុតអីដូចអ្នកដែលធ្លាក់នរកទៅថ្មីថ្មីគាត់នឹកមើលទៅគាត់ពូកែគាត់មានវិជ្ជាគាត់នឹកទៅនឹកទៅនឹកទៅឃើញអាមាត្យនឹងឯងធ្លាប់បូជាផ្កាម្លិះថ្វាយប្រជាដីហើយថែមទាំងទិសបុណ្យកសលហ្នឹងឲ្យមកគាត់ផងគាត់ថាអូគាត់នេះធ្លាប់បានធ្វើបុណ្យទេតាអញ្ចឹងគាត់ក៏បានរំលឹកដាស់តឿនដែរអ្នកដែលចម្រើនបុណ្យកសលដែលអ្នកបានធ្វើក្នុងកាលនោះចេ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 ះគឺបានបូជាផ្កាម្លិះដល់ប្រជាដីថែមទាំងទឹកបុណ្យកសលនឹងឲ្យមកយើងផងទៀតតែដូចអញ្ចឹងទៅគាត់នឹកឃើញបណ្ដោយគាត់នឹកឃើញក្រំតែនឹកឃើញគាត់ជាខ្លានឹងអំពើល្អតអ៊ឹងអញបានធ្វើបុណ្យដែរតើស្លាប់ព្រុសកើតក្នុងទេវលោកទៅលះអញ្ចឹងដែរទេដែរទៅឲ្យតែបាននឹកឃើញបុណ្យកសលដែលបានធ្វើដល់ពេលស្លាប់គឺរួចពីនរកនឹងមកឲ្យអកុសលកម្មនឹងលែងឲ្យផលបដិសន្ធិក្នុងនរកនឹងតទៅទៀតហើយត្រូវកុសលកម្មដែលជ្រះថ្លានឹងបុណ្យកុសលនេះជាចេតនាមួយដែលជ្រះថ្លាត្រេកអរក្រោយពីបានធ្វើហើយដែលហៅថាអបរាបរៈចេតនានឹងញាតិញោមស្ដាប់បានអីចឹងហើយទៅរឿងនរកនឹងវាមានរឿងអញ្ចឹងមែនណាវាមានអញ្ចឹងប៉ុន្តែបើស្ដេចយមរាជនឹងមានការជួយសាកសួរដើម្បីថារំលឹកដាស់តឿនអីទៅអញ្ចឹងក៏នៅតែរស់នឹកមិនឃើញមានការពិចារណាដោយសពគ្រប់ទៅក៏មិនឃើញរស់វាមិនឃើញដែរដែលមិនបានធ្វើបុណ្យអីសោះអញ្ចឹងណាប៉ុន្តែវាមានបាបណាមួយស្រាលស្ដើងដែលនាំឲ្យបដិសន្ធិនឹងជានរកហើយនាំទៅជួបយមរាជយមរាជជួយរស់ហើយរស់មិនជួបមិនប្រទះទៀតបានសួរពីទេវទូត5យ៉ាងហ្នឹងសួរហ្នឹងសួរដើម្បីឲ្យកើតជាបុណ្យជាកុសលភ្លាមភ្លាមហ្នឹងសួរណាសួរអំពីរឿងទេវទូតទី1អំពីរឿងទារកទារកហ្នឹងក្នុងអត្ថកថាដែលឈ្មោះថាទេវទូតហ្នឹងទារកហ្នឹងមិនតន់ចេះនិយាយមិនតន់ចេះកលាប់កັບផ្កាអីទេនៅដេកត្រាំមូតលមក់អីទាំងអស់ហ្នឹងប៉ុន្តែហាក់ដូចជាចេះនិយាយប្រាប់យើងគ្រប់គ្នាហាក់ដូចជានិយាយថាណែអ្នកដ៏ចម្រើនខ្ញុំមានដៃមានជើងដូចជាអ្នកដែរតែខ្ញុំមិនអាចធ្វើអីកើតទេក្រៅខ្លួនឯងក៏មិនបានដើម្បីថានឹងស្រេកទឹកអីនឹងទាទឹកអីប្រាប់តែខ្ញុំស្រេកទឹកក៏មិនបានប្រាប់តែខ្ញុំបន្តបងអចារបាសាវៈក៏មិនបានខ្ញុំត្រូវបន្តបងនឹងតំណេកដេកត្រាំមុតលមក់នឹងនេះគឺថាដោយអំណាចមានជាតិជាទុកប៉ុន្តែមិនមែនតែខ្ញុំទេអ្នកទាំងឡាយក៏ដូច្នោះដែរនៅមានតណ្ហានៅមានសេចក្តីប្រាថ្នានៅមានចំណង់ចាប់ចម្ពាក់ក្នុងលោកគឺត្រូវតែមានជាតិដូចជាខ្ញុំនឹងអញ្ចឹងប្រហែលដូច្នេះអ្នកត្រូវធ្វើនៅអំពើល្អបំពេញនៅអំពើល្អឲ្យហើយមុននឹងបានកើតមុននឹងមានជាតិប្រហែលដូច្នេះទារកនោះឯងឈ្មោះថាទេវទូតនេះ
មិនចេះនិយាយទេប៉ុន្តែអ្នកឃើញតិរក់ហ្នឹងពិចារណាអញ្ចឹងហាក់ដូចជាតិរក់ហ្នឹងនិយាយប្រាប់អត់ទាន់ទេយ៉ាងណាទេណាតិរក់ហ្នឹងមិនបានមកនិយាយធัวអាអីសំដែងយ៉ាងណាប្រាប់យើងអញ្ចឹងទេប៉ុន្តែយើងបានមើលទៅឃើញអញ្ចឹងរំលឹកដាស់តឿនខ្លួនឯងអញ្ចឹងដោយអំណាចតិរក់នោះឯងជាកសិនជានិមិត្តជាអារម្មណ៍ហាក់ដូចជាតិរក់ហ្នឹងនិយាយប្រាប់តើតិរក់ហ្នឹងឈ្មោះថាទេវទូតទី1ទេវទូតទី2គឺជារាជារានឹងដែលថាជាទេវទូតនឹងដូចជានិយាយប្រាប់យើងថាណាខ្ញុំពីដើមណាមិនមែនចាស់អញ្ចឹងមកទេធ្លាប់ក្មេងកំឡោះប្រមុំមានរូបរាងស្អាតបាតពើសម្បល់ល្អដូចតអ្នករាល់គ្នាអញ្ចឹងដែរទេតើប៉ុន្តែឥឡូវនេះខ្ញុំក៏អាប់អស់ពើសម្បល់ស្បែកជ្រីងជ្រួញបត្រុសទៅដោយបច្ជ្រុយអាចរុយក្មេងបាក់សក់ស្កូវខ្នងកោងរញីរញ័រនេះប៉ុន្តែមិនមែនតែខ្ញុំទេអ្នកទាំងឡាយក៏អញ្ចឹងដែរអ្នកទាំងឡាយពិតមែនតែឥឡូវនេះនៅក្មេងតែគិតមិនផុតអំពីចរិយាដូចខ្ញុំទេប្រហែលដូច្នេះអ្នកក៏បីធ្វើនៅអំពើល្អឲ្យបានមុនចរិយាមកដល់នេះគឺជាទេវទូតទី2ចរិយានឹងអញ្ចឹងហើយសួរថាអ្នកជារានឹងមកប្រាប់យើងថាអត់ទេយើងដែលមានឧបនិស្ស័យមានបញ្ញាចេះពិចារណាឃើញអញ្ចឹងចំពោះវ័យចាស់ជារានឹងហើយមានស្មារតីបំពេញសេចក្តីល្អមិនប្រមាទអាមិនស្រវឹងនៅក្នុងវ័យភាពចាស់ជារានឹងឈ្មោះថាទេវទូតទី2ទេវទូតទី3គឺជាធិជាធិនឹងបាននិយាយប្រាប់យើងថាណែអ្នករាល់គ្នាខ្ញុំពីដើមជានេះមិនមានរោគដូចអ្នកទាំងឡាយអញ្ចឹងដែរចង់ដើរក៏ដើរបានចង់និយាយក៏និយាយបានធ្វើអីមិនខឹងមិនតំតែឥឡូវនេះខ្ញុំចូលដល់ជារាជាធិឈឺដោយជំងឺផ្សេងផ្សេងក្រៅខ្លួនឯងក៏មិនរួចតតែគេគ្រាត្រូវការដើម្បីថានឹងនិយាយអីយ៉ាងណាយ៉ាងណាក៏មិនមានកម្លាំងដើម្បីនិយាយបានមានសេចក្តីទុកលំបាកខ្លាំងពន់ពេកប៉ុន្តែមិនមែនតែខ្ញុំទេអ្នកទាំងឡាយដែលមិនទាន់មានរោគនេះក៏ពិតមែនតែនឹងមានរោគមានអាពាធជាធិដូចតែខ្ញុំអញ្ចឹងដែរប្រហែលដូច្នេះអ្នកក៏បីធ្វើនៅអំពើល្អឲ្យបានមុនឈឺមកដល់នេះជាទេវទូតទី3ក្នុងទេវទូតទី4និយាយអំពីអ្នកទោសដែលត្រូវគេធ្វើទរណកម្មក្នុងទី4នេះចែកជា2 1អ្នកដែលត្រូវគេធ្វើទរណកម្មក៏ហាក់ដូចជាបាននិយាយប្រាប់ថាខ្ញុំនេះអាចដើម្បីថាស្លាប់ទៅកើតជាកូនអ្នកក៏បានដែរកើតជាបងប្អូនប្រុសបងប្អូនស្រីកើតជាញាតិមិត្តសាច់សន្តានរបស់អ្នកក៏បានដែរប្រហែលដូច្នោះអ្នកកបីធ្វើនៅអំពើល្អឡើងកុំកបីធ្វើនៅអំពើបាបនេះគឺជាការរំលឹកដាស់តឿនដល់យើងឯនេះទេតើព្រោះអ្នកដែលត្រូវយើងធ្វើទរណកម្មឬអ្នកដតីដែលធ្វើទរណកម្មអ្នកណាក៏ដោយអ្នកដែលត្រូវទទួលទរណកម្មវាយដំច្រំធាក់ហ្នឹងអ្នកនឹងអាចស្លាប់មកកើតជាកូនយើងក៏បានអ្នកនឹងស្លាប់មកកើតជាចៅយើងក៏បានឬកើតជាញាតិមិត្តសាច់សន្តានបងប្អូនបង្កើតក៏បាន
អ្នកនឹងអញ្ចឹងដូច្នេះយើងត្រូវធ្វើនៅអំពើល្អមិនត្រូវធ្វើនៅអំពើបាបដល់សត្វទាំងឡាយទាំងពួងឡើយមិនថាមនុស្សឬសត្វទេរឆានណាសត្វទេរឆានគោក្របីកែឆ្មាជួនកាលយើងសម្លាប់ទៅស្រាប់តែមកកើតជាកូនយើងហើយដល់ទៅវាមានកម្មពីវិរិយនឹងគ្នាយ៉ាប់ហើយនឹងលំបាកហើយនឹងលំបាកហើយអញ្ចឹងណាមានកូនមកជាសត្រូវមានបងមានប្អូនមកជាសត្រូវសត្រូវយ៉ាងម៉េចមកអំពីអ្នកនឹងយើងបានសម្លាប់គេហើយដល់ទៅស្លាប់ទៅវាមិនទៅឯណាវាមកកើតជាកូនវាមកកើតជាបងវាមកកើតជាប្អូនវាមកកើតជាអ្នកនេះជាអ្នកនោះអញ្ចឹងនឹងទៅជាមានពីវរៈសងសឹកទំនុំគុំគួនហើយយើងវាមិនដឹងរឿងសោះយើងថាក្នុងជាតិនេះយើងមិនបានធ្វើអាក្រក់អីដល់គេសោះធ្វើតែល្អប៉ុន្តែពីជាតិមុនយើងសម្លាប់គេយើងធ្វើទរណកម្មដល់គេគេស្លាប់ទៅគេមកកើតជាកូនយើងជាចៅយើងហើយដល់កូនចៅវិញយើងស្រឡាញ់ណាយើងមានតែស្អប់អីយើងស្រឡាញ់កូនស្រឡាញ់ចៅហើយដល់តែកូនចៅហ្នឹងខ្វាត់ជាសត្រូវចង់គំនុំគុំគួនចង់ពៀវរៈមកអាហ្នឹងវាកើតទៅជារឿងយំយែកឆ្លែកទួញអត់ត្រាំមិនបានហើយមិនសុខចិត្តហើយនឹងចឹងដូច្នេះមិនត្រូវធ្វើបាបដល់សត្វទាំងឡាយឡើយអាហ្នឹងជាទេវទូតមួយទៅនៅក្នុងចម្ពោះទី4អ្នកដែលធ្វើទរណកម្មគេហ្នឹងក៏ជាទេវទូតដែរអ្នកវាយគេអ្នកដំច្រំធាក់គេហ្នឹងជាទេវទូតថាម៉េចថាយើងដែលធ្វើទរណកម្មនេះមិនមែនធ្វើទរណកម្មដំដីមេឃឈើកាត់អស់ទេណាអ្នកទាំងឡាយទាំងអស់តែគ្នាហ្នឹងឲ្យតែធ្វើខុសឲ្យតែធ្វើខុសយើងធ្វើទរណកម្មទាំងអស់តែគ្នាហ្នឹងអានឹងគឺថាអ្នកដែលធ្វើទរណកម្មហ្នឹងជាទេវទូតដែររំលឹកដាស់តឿនយើងហ្នឹងកុំឲ្យធ្វើបាបវាត្រូវទោសក្នុងបច្ចុប្បន្នហ្នឹងកុំឲ្យសម្លាប់គេកុំឲ្យលួចប្លន់ទ្រព្យគេអញ្ចឹងណាកុំឲ្យប្រព្រឹត្តខុសក្នុងកាមេកុំឲ្យនិយាយពុតភួរកុហកបោកប្រាស់ទុច្ចរិតខុសច្បាប់យ៉ាងណាអានឹងគេចាប់ទៅគេធ្វើទរណកម្មហើយអានឹងគឺជាទេវទូតដែររំលឹកដាស់តឿនអញ្ចឹងដែរនឹងឲ្យបានជ្រាបអញ្ចឹងអំពីរឿងទេវទូតទី4ទេវទូតទី5គឺមរណៈហើយមរណៈងាប់ទៅហើយនឹងមាននិយាយអីបានស្លាប់ទៅហើយនឹងប៉ុន្តែដែលជាទេវទូតនឹងគឺបានណែនាំបញ្យលយើងដែលជាអ្នករស់នឹងថាខ្ញុំពីដើមរស់ដែរតើនៅរស់ទេតើប៉ុន្តែមិនអាចដើម្បីថារស់រហូតបានទេខណ្ឌ5នឹងវាបែកធ្លាយតែរូបនឹងក៏បែកធ្លាយហើយពីដើមខ្ញុំមានវេទនាសោយនៅអារម្មណ៍ដែរតើមានសញ្ញាចាំអារម្មណ៍មានសង្ខារចេតសិកតតែងចិត្តមានវិញ្ញាណដឹងច្បាស់នៅអារម្មណ៍ដោយការឃើញការឮដែរតើប៉ុន្តែឥឡូវរបស់ទាំងអស់នឹងវាបែកធ្លាយវាបាត់ទៅហើយវាអត់មាននៅសល់ទេហើយទៅតាមកម្មដូច្នេះអ្នកទាំងឡាយដែលមិនតន់ស្លាប់នឹងត្រូវឈប់ធ្វើបាបទៅធ្វើតែអំពើល្អឡើងនេះជាទេវទូតទី5យមរាជចឹងសួរអំពីទេវទូតទាំង5យ៉ាងហ្នឹងថាធ្លាប់បានពិចារណាចឹងទេធ្លាប់បានពិចារណាទេហើយធ្លាប់បានមានសេចក្តីសង្វេគមានចិត្តដើម្បីគិតលះបាបហើយចម្រើនបុណ្យទេថាអត់ទេខ្ញុំប្រន្តែឃើញហើយមិនឃើញកូនងាមកសន្ធឹកកូនខ្ញុំក៏តែមានកូនគេក៏តែមានបើមិនដែលពិចារណាអីចឹងទេលោកយមរាជអើយមិនដែលទេអាអញ្ចឹងជារាក៏មិនដែលពិចារណាខ្វះអីចាស់ខ្ញុំឃើញតែផ្ទះបើណាចាស់ចាស់ទៅខ្ញុំក្មេងហើយឈឺក៏ខ្ញុំធ្លាប់ឃើញឈឺតែគេទៅខ្ញុំបានឈឺងាប់ងាប់តែគេទៅខ្ញុំមានតន់ងាប់ឯណាវាមិនបានពិចារណាដោយលោកខ្ញុំរាជបញ្ញាយបញ្យលប្រាប់នឹងទេអ្នកទោសក៏ធ្លាប់តែឃើញ
ដល់អញ្ចឹងយមរាជអស់ចំណេះមិនដឹងធ្វើម៉េចជួយវាមិនរួចហើយព្រោះរឿងជួយរួចទេវាមិនមែនចាប់បោះពីនរកមកបានទេណាវាអត់ទេកំណើតវាជានរកទៅហើយជួយនឹងជួយរំលឹកឲ្យមានជាបុណ្យជាកុសលឡើងជាបត្តានមោទនាក្តីឬថាជាអបរាបរចេតនាព្រេកអរនឹងបុណ្យដែលបានធ្វើឲ្យក្តីឬមានកុសលពិចារណានៅក្នុងរឿងទេវទូតអីនឹងយ៉ាងណាឲ្យមានសេចក្តីជាការសង្វេគឡើងនឹកឃើញមโนកម្មដែលធ្លាប់មានការពិចារណាក្នុងរឿងកើតចាស់ឈឺស្លាប់ឬអ្នកដែលត្រូវទរណកម្មព្រោះធ្វើបាបខុសនឹងច្បាប់យ៉ាងណាយ៉ាងនេះមិនធ្លាប់បាននឹកពិចារណាសង្វេគតក់ឆ្លត់នៅវល់តែសុបាយរីករាយនឹងបញ្ញាធម៌ដែលអត់ខ្លឹមសារហ្នឹងយមរាជអស់ចំណេះមិនដឹងធ្វើម៉េចបុណ្យកុសលហ្នឹងវាមិនកើតបើកើតគឺថាវារួចពីនរកហ្នឹងបានណាដោយពពួកប្រេតអាចដើម្បីត្រេកអរអនុមោទនាបុណ្យដែលគេឧទ្ទិសទៅឲ្យហ្នឹងអញ្ចឹងហើយត្រេកអរហើយអាចរួចពីប្រេតហ្នឹងបានហើយនរកហ្នឹងគេឧទ្ទិសទៅវាមិនបានដឹងវាជ្រៅពេកទៅវាគ្មានអ្នកណានាំដំណឹងអីទៅប្រាប់ទេដល់វាមិនបានត្រេកអរអនុមោទនានឹងបុណ្យរបស់គេផងមិនបានជ្រះថ្លាត្រេកអរនឹងបុណ្យដែលខ្លួនបានធ្វើមកវាមិនមានបានធ្វើអីដើម្បីនឹកឃើញឬទេវទូតនឹងក៏មិនបានពិចារណាឲ្យកើតជាសេចក្តីសង្វេគក្នុងចិត្តចេតនាអីមកវាអត់ទាំងអស់យមរាជក៏នៅស្ងៀមទៅនឹងធ្វើម៉េចនាយនៃរាជបាលនឹងក៏នាំយកទៅយកទៅធ្វើទរណកម្មអានឹងជាការជាការមួយដែលជាទុក្ខសច្ចៈក្នុងវត្តៈអានឹងវាត្រូវតែមានអញ្ចឹងព្រោះសត្វលោកវាត្រូវតែមានសេចក្តីទុក្ខរឿយរឿយទើបជាឧបនិស្ស័យមួយនាំឲ្យចេះខ្លាចបាបសន្សំក្នុងសន្តានមកណាចេះខ្លាចបាបចេះខ្លាចបាបតក់ស្លុតនឹងបាបនាំឲ្យមានសទ្ធាស្ដាប់ធម៌ព្រះសម្មាសម្ពុទ្ធកាលណាព្រះអង្គសម្ដែងពីទុក្ខអរិយសច្ចៈក៏អាចមានសទ្ធាជឿថាទុក្ខមែនហើយដែលមានសទ្ធាព្រមជឿថាទុក្ខមែនហើយនឹងមកអំពីធ្លាប់ទទួលនៅសេចក្តីទុក្ខរាប់ជាតិជាអណៃខ្លាំងខ្លោចសាណាយើងគ្រប់គ្នានឹងដែលអាចជឿទុក្ខអរិយសច្ចៈដែលព្រះសម្មាសម្ពុទ្ធទ្រង់ប្រាស់សម្ដែងមកពិតមែនតែមិនទាន់បានត្រាស់ដឹងតាមប៉ុន្តែដែលព្រមជឿនឹងសត្វតែធ្លាប់ទទួលនៅសេចក្តីទុក្ខខ្លាំងអណៃអណន់មកចឹងបានជាខ្ញុំប្រកាសណាខ្ញុំបាទនឹងរំលឹកផងដែរញាតិញោមបងប្អូនសពគ្រប់ទាំងអស់ហ្នឹងកាលណាបើឃើញអ្នកដតីមានសេចក្តីទុក្ខលំបាកដោយប្រការណាណាក៏បីមានធัวពិចារណាតាំងនៅក្នុងឧបេក្ខាឃើញទេកុំញាប់ញួរកុំរន្ធត់ព្រោះថាធម្មតាសត្វលោកតែងតែមានសេចក្តីទុក្ខអញ្ចឹងឯងបើមិនមានសេចក្តីទុក្ខអញ្ចឹងទេមិនជឿធัวព្រះទេមិនជឿថាព្រះអង្គទ្រង់ត្រាស់សម្ដែងពីទុក្ខអរិយសច្ចៈហ្នឹងគឺជាទុក្ខពិតទេហើយក៏មិនងាយស្វែងរកផ្លូវអរិយមគ្គអង្គ8ចេញអំពីសង្សារវដ្តនេះដែរឥឡូវបើយើងនិយាយរំលឹកដាស់តឿនទៅកូនហើយចៅហើយក្មួយហើយបងហើយប្អូនហើយធ្វើបុណ្យកុសលទៅចេះមួយចុះមួយដើម្បីឲ្យរួចពីសេចក្តីទុក្ខលំបាកក្នុងវដ្តសង្សារដើម្បីរួចពីនរកប្រែតិឆានអសុរកាយនោះយ៉ាងណាគេវាមិនជឿរំលឹកដាស់តឿនទូលមានសពគ្រប់ទៅវាមិនជឿវាតល់តែសេចក្តីទុក្ខនឹងឯងជួយរំលឹកសេចក្តីទុក្ខនឹងជួយដាស់តឿនទុក្ខរឿយរឿយទៅធុញទ្រាន់លឿនណាយនឹងជីវិតនឹករកស្ដាប់ធម៌ពិចារណាធម៌បានសេចក្តីសុខស្ងប់តាមផ្លូវចិត្តអញ្ចឹងណានឹងក៏ជារឿងមួយសម្រាប់ញាតិញោមបងប្អូនទាំងអស់គ្នានឹងឯងមានស្មារតី
មិនភ័យមិនរន្ធត់មិនតក់ស្លុតមិនរំជើបរំជួលជាមួយនឹងអ្នកដតីញាតិមិត្តបងប្អូនកូនចៅជាទីស្រឡាញ់ដែលបានដល់នៅសេចក្តីទុក្ខឯណានេះមួយនោះត្រូវពិចារណាឲ្យឃើញថាទុក្ខនឹងគឺជាទុក្ខពិតហើយសត្វលោកនឹងតើតែមានទុក្ខអញ្ចឹងទៅជឿធัวហើយទៅរកផ្លូវជាបុណ្យជាកុសលព្រោះខ្លាចទុក្ខបើមិនដែលជួបប្រទេសនៅសេចក្តីទុក្ខសោះទេមិនជឿព្រះនោះទៀតណាអញ្ចឹងណានេះគឺជារឿងសង្សារវដ្តនឹងអញ្ចឹងដូចជារឿងនរកអីនឹងអញ្ចឹងបើយើងមិនដឹងថានរកនឹងយ៉ាងម៉េចទេក៏ត្រូវតែដឹងថាអកុសលវិបាកនឹងមានពិតប្រាកដហើយក្នុងបណ្ដាអកុសលវិបាកនឹងធ្វើកិច្ចបដិសន្ធិហើយដូចជាតិរិឆានអីហ្នឹងយើងឃើញស្រាប់ហើយតើមានអ្នកណាចង់កើតិរិឆានហ្នឹងតែមានវិញ្ញាណពិតប្រាកដទេតិរិឆាមានវិញ្ញាណគឺមានពិតប្រាកដត្រូវតែបន្តពីវិញ្ញាណមុនមកវិញ្ញាណសត្វតិរិឆានហ្នឹងណាដូច្នេះវាត្រូវតែមានវិញ្ញាណមុនដំបូងក្នុងកំណើតសត្វតិរិឆានហើយវិញ្ញាណមុនដំបូងនៃកំណើតសត្វតិរិឆានហ្នឹងវាត្រូវតែតអំពីវិញ្ញាណមុនពីកំណើតសត្វតិរិឆានហ្នឹងមកដែររឿងវិញ្ញាណហ្នឹងបើអត់មានវិញ្ញាណមុនទេវាអត់តមកទេដូច្នេះវិញ្ញាណដែលបដិសន្ធិក្នុងកំណើតសត្វតិរិឆានហ្នឹងគឺជាអកុសលវិបាកនឹងឯងអកុសលវិបាកមโนវិញ្ញាណដែលធ្វើបដិសន្ធិកិច្ចហ្នឹងមិនមានអ្នកណាចាត់ចែងឲ្យក្រៅអំពីអកុសលកម្មជាកម្មបច្ច័យទេបើកុសលកម្មបដិសន្ធិជាមនុស្សជាទេវតាអញ្ចឹងទៅដោយអំណាចមហាកុសលកម្មជាជាណកកម្មបច្ច័យនាំឲ្យមានបដិសន្ធិក្នុងសុបតិភពដោយជាទេវតាគុណចាស់ញាតិញោមធ្លាប់បានឮហើយឲ្យតែបានស្ដាប់ធួញឹកញាប់ក្នុងព្រះពុទ្ធសាសនាសិក្សាធួអាក្នុងគម្ពីរឃើញហើយទេវតាឆប់ថ្ងៃណាទៀតណាក្នុងអវិជ័យនរកណាទេវតាហ្នឹងនៅក្នុងបបញ្ញសោតនីអថតថាទេវទូតសោតហ្នឹងមានសម្ដែងថាទេវតាហ្នឹងមានកម្ពស់100យោជនរកហ្នឹងមិនមែនប៉ិនមនុស្សយើងទេណាធំណាស់ហើយដល់វាធំអញ្ចឹងកាយប្រសាទនឹងក៏វាធំដែរក្នុងការដែលប៉ះទុកនឹងអនិច្ចារមមានកម្ដៅភ្លើងជាដើមនឹងទុកនឹងគឺស្វេគុណនឹងទុកក្នុងមនុស្សយើងនេះឆ្ងាយណាស់រាប់មើលរាប់សែនគុណនោះដែលទុកលំបាកណាហើយមិនងាយឆ្លាប់ងាយដោយមនុស្សយើងទុកខ្លាំងពេកសន្លប់ឥឡូវនរកមិនអញ្ចឹងទេណាគឺទុកវេទនានឹងទុកខ្លាំងណាស់ទុកពន់ពេកកាយប្រសាទនឹងវាធំធំកាយប្រសាទធំធំដូចទេវតាយ៉ាងទេវតាអត្តភាពធំធំកាយប្រសាទធំធំប៉ះនឹងថាពាក់សុខក៏ខ្លាំងណាស់ដែរសុខខ្លាំងជាងមនុស្សសុខខ្លាំងមែនទែនណាហើយហ្នឹងដោយអំណាចកាយប្រសាទនឹងឯងដែលវាជាទីអាស្រ័យនៃសុខវេទនាក្នុងទេវតាឬក៏ទុក្ខវេទនាក្នុងនរកទេវតាខ្លាំងណាស់អវិជ័យនរកហ្នឹងមានកម្ពស់100យោជន៍ហើយទេវតាហ្នឹងលើស100យោជន៍បន្តិចផងជើងគាត់ហ្នឹងគប់ទៅក្នុងផែនដីលោហៈហ្នឹងត្រឹមកជើងគប់ជាប់ដកអត់រួចណាហើយក្បាលគាត់ហ្នឹងគប់នៅក្នុងតំបូលលោហៈនរកហ្នឹងវាតំបូលដែកពីលើមកដែរតំបូលដែកពីលើមកដែរ4ជ្រុង100យោជន៍4ជ្រុងហ្នឹងក្បាលទេវតាហ្នឹងជាប់ត្រឹមឆ្អឹងចិញ្ចើមអត់ងាករេទៅណារួចទេហើយនៅសពថ្ងៃហ្នឹងឯងដៃគាត់ទាំងពីរហ្នឹងលៀតទាំងពីរសន្ធឹងទាំងពីរជាប់នៅក្នុងជញ្ជាំងលោហៈហ្នឹងត្រឹមកដៃហើយនៅពេលដែលបដិសន្ធិក្នុងនរកហ្នឹងហើយពឹបភ្លាមលំពេងដែលជាដៃស្រួចហ្នឹងផុសចេញពីក្រោមមកពីណាមិនអកុសលកម្មហ្នឹងជាកម្មបច្ច័យណាចេញពីក្រោមមកបុកទម្លុះពីក្រោមមកធ្លុះ
តាមដងខ្លួននឹងលិចតាមក្បាលកប់នៅក្នុងដំបូលលើនោះហើយចេញអំពីខាងកើតមួយវល់មកបុកចំកណ្ដាលជ្រូកនឹងធ្លាយទៅកប់អញ្ចឹងមួយទៀតខាងលិចហើយចេញមួយទៀតពីជើងចេញធ្លាយមកបុកចំឆ្អឹងជំនីនឹងទៅកប់នឹងជាងខាងត្បូងនៅជាប់អញ្ចឹងឯងទេវតាសប្ដថ្ងៃហ្នឹងហើយភ្លើងសន្ធប់អំពីលិចផងពីកើតផងពីជើងផងពីត្បូងផងពីលើផងពីក្រោមផងប្រមាណពីមានទឹះ6ទឹះប្រជុំមករកទេវតាទាំងអស់ភ្លើង6ទឹះហ្នឹងណាទេណាលិចកើតជើងត្បូង4ហើយពីលើមួយពីក្រោមមួយ6ស្រោចមករកទេវតាហ្នឹងជាចំណុចមួយដែលភ្លើង6ទឹះស្រោចមករកទេវតាហើយនឹងដែកហ្នឹងក៏ហោមប៉ុនគ្នាហើយអត់ស្លាប់ទេទោសរបស់ទេវតាដែលប្រទុះនឹងព្រះសម្មាសម្ពុទ្ធជាអកបកលលើសលោកដែលទេវតាប្រទុះយ៉ាងណាខ្លះយ៉ាងណាខ្លះហ្នឹងមានប្រមៀលថ្មទម្លាក់ត្រូវឲ្យលោហិតព្រះសម្មាសម្ពុទ្ធពុះពងទោសសង្កភេទបំបែកសង្ទោសច្រើនជាអណៃកបកាសពគ្រប់ទាំងអស់យ៉ាងណាយត់ញោមជ្រាបទៅហើយមិនមែនតែទេវតាទេក្នុងអវជ័យនរៈដែលនៅសពថ្ងៃហ្នឹងអធិកថាសម្ដែងថាដូចមកសៅនៅក្នុងនាលអញ្ចឹងសត្វនរៈរកកន្លែងណាមួយដែលថាអត់មាននរៈអត់មានទេក្នុងអវជ័យនរៈសពថ្ងៃហ្នឹងអធិកថាសម្ដែងអញ្ចឹងដូចមកសៅនៅក្នុងនាលគឺថាជាប់គ្នា space រហូតបែបដែរទេវតាហ្នឹងមានប្រព្រឹត្តប្រព្រឹត្តសពគ្រប់ទាំងអស់នឹងរឿងនរៈហ្នឹងហើយបើសិនជាយើងមិនបានជល់អំពីអកុសលវិបាកទេយើងជាថាថាទៅទេគម្ពីរហ្នឹងជាថាឲ្យគេខ្លាចបាបទៅទេប៉ុន្តែបើសិនជានរៈមិនមានទេអកុសលវិបាកហ្នឹងតើកើតមកធ្វើអីហើយបើយើងថាមិនដឹងអកុសលវិបាកអីទេចេះចាក់ខោវិញ្ញាណរាល់ថ្ងៃហ្នឹងដែលឃើញរូបមិនល្អហ្នឹងអាហ្នឹងវាឃើញរូបក្នុងមនុស្សដោយសារបដិសន្ធិជាមនុស្សហើយទេណាអកុសលវិបាកហ្នឹងនៅតែឆ្លៀតកើតឡើងបានឃើញរូបមិនល្អឬសម្លេងមិនល្អភំក្លិនមិនល្អដឹងរសមិនល្អដឹងថោថាពៈមិនល្អដើរទៅចំពុកជើងដួលទៅឈាមទៅផ្លោះដៃផ្លោះជើងទៅបែកក្បាលទៅកាយវិញ្ញាណប្រកបដោយទុក្ខវេទនាហ្នឹងជាអកុសលវិបាកជាផលដូចឆ្អិននៃអកុសលកម្មនឹងកើតជាមនុស្សផងនៅអកុសលកម្មឆ្លៀតជាឱកាសឲ្យមានជាអកុសលវិបាកចុះតម្រំដល់ទៅកន្លែងរបស់គេនោះកន្លែងរបស់គេហ្នឹងគឺស្អីកតិវិបត្តិដោយអំណាចបដិសន្ធិជាអកុសលវិបាកមโนវិញ្ញាណជាកន្លែងនៃអកុសលវិបាកសំបើមសន្ធឹកសន្ធប់ព្រោះអកុសលកម្មមានឱកាសជាបច្ច័យព្រោះកតិវិបត្តិហ្នឹងជាឱកាសមួយសម្រាប់អកុសលកម្មជាកម្មបច្ច័យសំបើមហ្នឹងអញ្ចឹងទេណាហ្នឹងមនុស្សយើងហ្នឹងដោយសារបដិសន្ធិជាកុសលវិបាកជាមនុស្សឬទេវតានៅតែអកុសលកម្មឆ្លៀតឲ្យផលបានតម្រំបដិសន្ធិជានរកប្រែតេតិឆានអសុរកាយនឹងអកុសលវិបាកនឹងវាខ្លាំងណាស់ណាទេណាដូច្នេះបានថាសេចក្តីនៃធម៌អាក្នុងព្រះពុទ្ធសាសនាយើងស្ដាប់ច្រើនយល់ច្រើនហើយអាចដើម្បីលះបង់នៅសេចក្តីប្រមាទបាបអកុសលដោយកាយវាចាចិត្តហើយដាក់ចំនួនមកវិញនៅបុណ្យកុសលដោយប្រការផ្សេងផ្សេងបានជាខ្ញុំប្រកាសឃើញបាទនឹងចេះតែរំលឹកដាស់តឿនដូចជាមេត្តាបិតាដែលចិញ្ចឹមកូនប្រុសស្រីកុំធ្វើបាបបំផ្លាញនៅកុសលធម៌គុណធម៌ខ្លួនឯងព្រោះហេតុតែដើម្បីចិញ្ចឹមកូន
កូនមិនអាចជួយយើងរួចទេពិតមែនតែយើងជាឪពុកម្ដាយហើយធ្វើបាបប្រហែលតែចិញ្ចឹមកូនតែរឿងនេះចែកផ្លូវគ្នាទេណាឪពុកម្ដាយរួមទុក្ខវេទនាក្នុងនរកដូចជាកោឃាតកៈអីចឹងនៅនរកឯណោះទៅឯកូននោះជាសទ្ធាវះព្រំហើយមានមកជួយឪឯណារួចឪនឹងនៅរស់សម្រាប់តែកូនយកប្រាក់ចិញ្ចឹមកូនយកសត្វចិញ្ចឹមកូនហើយដល់តកូនទៅនៅសទ្ធាវះព្រំបានអនាគាហើយឪធ្លាក់នរកមានកូនណាជួយរួចបានសំបីតែព្រះសម្មាសម្ពុទ្ធក៏ជួយមិនរួចដែរណារឿងនឹងវាចែកគ្នាណាមិនគួរយើងសក់ចិត្តធ្វើបាបប្រហែលតអ្នកដតីបើអ្នកដតីនឹងបានមកជួយអីយិតយងដកយកបាបនឹងចេញទៅវិញអីបានទៅអានឹងមិនថាអីទេអានេះវាអត់មានសោះហើយសុខចិត្តសុខចិត្តធ្វើបាបខ្លួនឯងតែ៣អ្នកដតីហ្នឹងចឹងហើយទេណាហើយថាហ្នឹងគ្រាន់តែរំលឹកទេព្រោះរឿងឪពុកម្ដាយច្រើនណាស់តែអញ្ចឹងឯងឪពុកម្ដាយច្រើនណាស់តែអញ្ចឹងទុកម្ដាយខ្ញុំកូនពីរត្នោតងាប់ពីតូចតូចអស់ពីរនៅសល់10ខ្ញុំពើគេនឹងធំហើយដឹងក្តីហើយអាយុ8 9ឆ្នាំ10ឆ្នាំហើយហ្នឹងបងបងនៅលីវទាំងអស់ហើយលីវ10ឆ្នាំហើយម៉ែឪធ្វើចំការចិញ្ចឹមកូនលីវ10មានអីចំការក្រូចប្រមាណក៏មិនសល់ដែរបានត្រឹមតែរស់ហ្នឹងជែកផងក្រូចផងដាំតលាចផងតលាចកាត់មួយថ្ងៃខានមួយថ្ងៃកាត់មួយថ្ងៃហើយទូលទៅពេកអស់ហើយក្បាលក្បាលម៉ែអស់ហើយកណ្ដាលក្បាលហ្នឹងអត់មានទេទូលលពាក់សិតតែចាស់លឹកជែកសិតស្លឹកជែកហ្នឹងចាស់ឡើងលពាក់ហ្នឹងមួយជា2ហើយក្រូចហ្នឹងកំពុងកំពុងទៀតជែកហ្នឹងសិតតែចាស់ទូលសិតតែប៉ុណ្ណឹងណាហើយមិនទៅពេកក្បាលហ្នឹងហើយយកទៅណាយកដើម្បីចិញ្ចឹមកូនសិតតែរៀនណាថ្លៃសាលាណាសម្ពុតខោអាវណាប្រាក់ទៅរៀនឯណានោះឈឺផងហើយបាយរាល់តែថ្ងៃមានជួយធ្វើអីគាត់កើតបើរវល់តែរៀនហើយប៉ុណ្ណឹងស្មានតែម៉ែហ្នឹងក៏កើតទុករអ៊ូរតំអីអត់ទេបានកូនទៅរៀនហ្នឹងអញ្ញាមញាមលៀបពាក់អាចបានល្អដូចគេហ្នឹងសบายចិត្តហើយនឿយលំបាកខ្លួនគាត់ចុះអញ្ចឹងណាម៉ែខ្ញុំម៉ែគេដូចតែគ្នាពិចារណាមើលទៅអញ្ចឹងកូនចៅហ្នឹងតិចភ្លេចណាទេណាកុំភ្លេចណាគុណម៉ែធ្ងន់ដូចភ្នំព្រះសម្មាហើយមានប្រាក់មានកាសអីហ្នឹងមិនធ្វើបន់ទៀនទលំទលាយអីក្បិតតបៀតណាហើយស្មានតែក្បិតតបៀតហ្នឹងយកទៅណាសម្រាប់កូនហ្នឹងណាខ្លួនគាត់ហ្នឹងសុខចិត្តលំបាកសុខចិត្តអត់លហេមលហាមអីយ៉ាងណាក៏ដោយបើថាកូនជឿបើឈឺខ្លួនឯងទៅវាស្រួលអញ្ចឹងណាសុខចិត្តឈឺជួសកូនណាសួរម៉ែមើលម៉ែម៉ែគ្រប់គ្នាហ្នឹងមើលសត្វតែអញ្ចឹងសុខចិត្តថាឈឺខ្លួនឯងចុះតលាឈឺជួសកូនបើឈឺជួសបានវាលំបាកណាកូននឹងឈឺវាមិនដឹងតាណាតូចផងវាមិនចេះប្រាប់ដឹងតែយំអញ្ចឹងឲ្យឈឺខ្លួនឯងទៅវាដឹងសុខចិត្តឈឺខ្លួនឯងនឹងម៉ែនឹងអញ្ចឹងតិចថាម៉ែនឹងអត់គុណនឹងកូនចៅជ្រាបណាចឹងណាមានប្រាក់អត់ធ្វើទៀនទេណាម៉ែខ្ញុំអីនេះយូរយូរចូលឆ្នាំឲ្យខ្ញុំបិណ្ឌអីហ្នឹងទៅទិញนมគេយកទៅវត្តដងម្ដងទេមិនបានធ្វើបន់ប្រមាណច្រើនទៅទឹកសន្ធប់ទេរឿងហ្នឹងមកពីរឿងកូនហ្នឹងបើតែខ្លួនគាត់មួយនោះចង្ការ4-5ហ្នឹងបេះក្រូចលក់មួយឆ្នាំមួយឆ្នាំហ្នឹងទិញឡានជិះនោះបើឥឡូវមានឡានណាជិះបើចាំកូន10ចាំកូន10មានស្អីអត់សល់ទេណាហើយដល់តែអត់សល់អញ្ចឹងតិចថាម៉ែហ្នឹងអត់មានត្រាប់សម្បត្តិគេមរតកអីចែកបានអីចែកបើចាំកូនអត់ហើយហើយកូនមួយមួយស្មានតែតិចណាយើងគិតមើលមួយខែប្រហែលថ្ងៃ30ថ្ងៃ
មាន31ថ្ងៃនៅផងហើយមួយឆ្នាំប្រហែលខែ2ទៅ10ខែហើយកូនមួយឆ្នាំមិនទាន់ធំប្រហែលទេណាហើយក្នុងរយៈមួយឆ្នាំ2ទៅ10ខែហ្នឹងឈឺប្រហែលថ្ងៃកូនថាឈឺយូរតែមែនទេហ្នឹងណាម៉ែហ្នឹងលហេមលហាមត្រដោយសារកូនឈឺហ្នឹងណាហើយមួយឆ្នាំមិនទាន់ធំទេណាហើយតម្រំបានធំចេះដើរកន្លោះប្រមុំហ្នឹងយូរណាស់ណាយូរណាស់តម្រំបានប៉ុណ្ណឹងណាបើកុំមកចាកូនបង្កើតហ្នឹងមិនចិនទេលំបាកណាស់នឹងបានថាម៉ែបង្កើតក៏ដោយម៉ែចិញ្ចឹមក៏ដោយមានគុណធំធំណាស់តម្រំតែកូនពីតូចមកធំណាស់ទេណាគុណគឺមេត្តាករុណាមុទិតាឧបេក្ខានឹងឯងកូនណាថាម៉ែឪមិនមានគុណអត់គេមរតកចែកនឹងកូននឹងមិនកើតសោះទេហ្មងមកពីមិនយល់នឹងឲ្យបានជ្រាបអញ្ចឹងពិចារណាមើលតាំងពីយើងតូចមកហ្នឹងបើកុំតែបៅដោះម៉ែស្មានតែរស់មិនរស់ទេណានៅក្នុងពោះម៉ែហ្នឹងម៉ែស្រឡាញ់ណាសັບគ្រប់ទាំងអស់ណាក់ធ្នមយ៉ាងណាយើងជ្រាបហើយយើងមានកូនខ្លួនយើងយើងដឹងហើយកូនធំធំមានកូនខ្លួនឯងដឹងហើយប៉ណ្ណាជាមួយគ្នានឹងដឹងហ្នឹងប្រយ័ត្នតែម៉ែងៅម៉ែឪងាប់ចោលអស់ប្រយ័ត្នស្ដាយមិនរំតែដឹងខ្លួនលំបាកចិញ្ចឹមកូនខ្លួនឯងហ្នឹងបាននឹកឃើញអស់ម៉ែឪអញហ្នឹងដែលកាលតែគាត់ចិញ្ចឹមអញហ្នឹងលំបាកអញ្ចេះដែរហើយហើយរំតែគិតតែតប់រស់សងគុណគាត់គាត់ងាប់អស់បាត់ងាប់អស់បាត់ហើយតប់រវល់ដើម្បីថាគិតសងគុណគាត់ងាប់ឲ្យខ្លួនឯងទៅអាហ្នឹងក៏តែមានបានថាស្មារតីមានប្រញាប់ប្រញាប់ណាទៀតណាយើងនឹកមើលអ្នកដែលជាទីស្រឡាញ់របស់យើងមួយមួយស្លាប់ទៅយើងស្ដាយណាស់ណាយើងស្ដាយណាស់យើងស្ដាយណាស់យើងមិនចង់ឲ្យស្លាប់ទេអាដូចជាបងប៉ុនអញ្ចឹងគាត់ស្លាប់ទៅឃើញតែរូបថតនៅនឹងកញ្ចក់អញ្ចឹងកូនចៅបងប្អូនសាច់ញាតិស្ដាយទៅណោះឥឡូវទៅធ្វើម៉េចឲ្យគាត់រស់ឡើងវិញប៉ុន្តែអ្នកស្លាប់ទៅហើយស្លាប់ហើយស្លាប់ទៅស្លាប់ហើយប៉ុន្តែអ្នកនៅរស់ឯណាស្លាប់ដែរណាអ្នករស់ហ្នឹងណាដូច្នេះដែលមិនតន់ស្លាប់ហ្នឹងកូនចៅក៏ដោយអ្នកណាក៏ដោយប្រញាប់ធ្វើល្អដល់គ្នាប្រញាប់ធ្វើសេចក្តីល្អឲ្យដល់គ្នាកុំឲ្យក្តៅក្រហាយស្ដាយក្នុងកាលជាខាងក្រោយថាកាលឯគាត់នៅរស់អញមិនបានធ្វើល្អឲ្យដល់គាត់អញរវល់តែឆ្លោះនឹងគាត់អញរវល់តែចំណែននឹងគាត់អញរវល់តែអញ្ចេះអញ្ចោះនឹងគាត់ហើយដល់ថាគាត់ងាប់ទៅហើយតាំងយំស្ដាយធ្វើល្អឲ្យហើយទៅរអស់ពីចិត្តពីខ្លើមទៅហើយដល់គាត់ស្លាប់ទៅគឺថាញញឹមញញែមហ្មងញញឹមញញែមញញែមថាម៉េចថាអញបានធ្វើសេចក្តីល្អឲ្យដល់គាត់នឹងគឺថាអស់ចិត្តអស់ខ្លើមហើយប៉ណ្ណេះងាប់អត់ស្ដាយព្រោះរឿងងាប់ហ្នឹងវាជាធម្មតារបស់សង្ខារទេដែរគ្រប់តែសង្ខារទាំងអស់ហ្នឹងយើងស្ដាយមកពីយើងស្រឡាញ់យើងមិនដឹងសេចក្តីពិតរបស់សង្ខារវាកើតមកគឺវាសម្រាប់តែអញ្ចឹងឯងបើកុំតែយើងស្រឡាញ់វាមានរឿងទៅកើតទុកយំយេកស្ដាយស្នោះអីអានេះមកពីស្រឡាញ់ទេតើប៉ន្តែស្រឡាញ់ស្រឡាញ់ទៅអានឹងធ្វើម៉េចរឿងហ្នឹងវាអញ្ចឹងប៉ុន្តែកុំឲ្យចេះតែស្រឡាញ់តែងាប់ហើយណាស្រឡាញ់ពីនៅរស់ផងអ្នករស់ហ្នឹងក៏ងាប់ដែរប៉ន្តែយើងស្រឡាញ់ពីរស់ហើយទៅធ្វើសេចក្តីល្អអស់ចិត្តអស់ខ្លួនណាមិនចេះហៅថាល្អណាស់ណាមានដៃធ្វើដោយដៃមានជើងធ្វើដោយជើងណាមានចិត្តធ្វើដោយចិត្តណាមានប្រាក់ធ្វើដោយប្រាក់ណាណាក្តីល្អគ្រប់ច្រកទាំងអស់ធ្វើទៅធ្វើឲ្យហើយទៅអ្នកណាដែលយើងស្រឡាញ់ណាស់នោះធ្វើអស់ចិត្តអស់ខ្លួនទៅដល់ពេលគាត់ងាប់ងាប់ទៅយើងមិនចាំបាច់សោកស្ដាយថាមិនបានតបស្នងសងគុណអីគាត់ចេះចុះទេមិនស្ដាយទៀតទេព្រោះអស់ចិត្តហើយធ្វើឲ្យរឿងងាប់អ្នកណាទៅផាត់បានវាត្រូវតែស្លាប់អញ្ចឹងបើអញ្ចឹងវាពិតអស់ហើយចឹងគឺយើងមិនក្រៅក្រហាយស្ដាយក្នុងការជាខាងក្រោយទេហ្នឹងមិនចាំបាច់ទៅបងប្អូនកូនចៅ
ញាតិសន្តានទេយើងអ្នកដតីទៀតនឹងក៏ដែរសិតតែឆ្លាប់ជាបងប្អូនញាតិមិត្តសាច់សាលហិតជាមួយគ្នាពីជាតិមុនមកដែរប្រាត់ប្រាស់គ្នាពីជាតិមុនមកយំរហេមរហាមយោស័កសពទៅប្រឆានឹងយំទន់ខ្លួនទាំងអស់ហើយស្ទះហើយដល់តែជាតិនេះវិលយកវាឡើងជួបគ្នាជីកកង់ប៉ះគ្នាបន្តិចបន្តួចវាយគ្នាពីជាតិមុនហ្នឹងប្រាត់ប្រាស់គ្នាយំញុំយំតល់ស្រឡប់ហើយដល់ទៅឆ្វែលចុះឆ្វែលឡើងមកជួបគ្នាអត់ស្គាល់គ្នាអត់ស្គាល់គ្នាឆ្លោះតោះតេងគ្នាលើកខ្វះបន្តិចបន្តួចមិនបានអាហ្នឹងនិយាយពីជាតិនេះអ្នកដតីទៀតណាត្រូវធ្វើសេចក្តីល្អឲ្យដល់គ្នាដែរចឹងណាយើងជួបគ្នាក្នុងពេលនេះអាចជាការជួបចុងក្រោយបើបានជាជួបហើយពីជាតិមុនម៉ែយើងណាម៉ែយើងឪពុកយើងបងយើងប្អូនយើងមិនចាំបាច់ថាបែបទេអានឹងគឺវាប្រកបណាស់ទៅហើយមិនបែបទេនេះគឺយើងមិនងាយស្វែងរកណាណាដែលមិនឆ្លប់ជាមេត្តាបេតាបងប្អូនប្រុសបងប្អូនស្រីភិយាសាមីជាមួយយើងមិនងាយស្វែងរកបានទេដែលថាមិនឆ្លប់ហ្នឹងណាសត្វតែឆ្លប់ខ្ញុំក៏ឆ្លប់ជាឪពុកម្ដាយញាតិញោមញាតិញោមក៏ឆ្លប់ជាឪពុកម្ដាយខ្ញុំឆ្លប់ជាបងប្អូនប្រុសបងប្អូនស្រីនឹងគ្នាមិនឆ្លប់តែឪពុកទេពិតមែនតែជាតិនេះប្រុសឆ្លប់ជាម៉ែញាតិញោមទៀតហ៎ញាតិញោមឆ្លប់បៅដោះខ្ញុំដែរពីជាតិមុនមកហ្នឹងអញ្ចឹងណាឆ្លប់តែអញ្ចឹងឲ្យទាំងអស់តែគ្នាបើអញ្ចឹងយើងជួបគ្នាយើងធ្វើសេចក្តីល្អឲ្យដល់គ្នាកំណាច់អំពីជាតិមុនមកយំស្ដាយចង់ជួបចង់ជួបម៉ែឥឡូវជួបម៉ែដែរម៉ែខ្ញុំនេះញាតិញោមនឹងហើយខ្ញុំក៏ជួបញាតិញោមជាម៉ែជាបងជាប្អូនជាឪពុកដូចតែគ្នាអញ្ចឹងសន្តោសប្រុសប្រណីមានកុសលធម៌អាណិតណាទេណាអាណិតគ្រប់គ្នាចង់បានសេចក្តីសុខអាណិតគ្នាណាអាណិតសត្វលោកគ្រប់គ្នាទាំងអស់ដែលកើតមកនឹងត្រូវការសេចក្តីសុខដោយប្រការផ្សេងផ្សេងខ្ញុំចាំបាច់ឆ្លោះប្រកែកតោះតេងគ្នាជិះកង់ម៉ូតូប៉ះគ្នាអត់ឱនអធិស្ស្រ័យឲ្យដល់គ្នានឹងគ្នាខូចខាតអីលើកលែងចោលទៅមានប្រាក់ធ្វើទៅចាំបាច់ទៀមទាដេញដោលរួសងរួអីទេមានអ្នកណាទៅដើម្បីចង់អញ្ចឹងហើយអ្នកដែលខុសហ្នឹងក៏សូមអធិស្ស្រ័យសូមអភ័យទោសអីទៅយើងជាអ្នកយល់ខុសយល់ត្រូវគេអភ័យទោសឲ្យក៏អត់ទោសឲ្យទៅនោះយើងសងាយយ៉ាប់ណាទេណាអ្នកខុសឲ្យសូមទោសស្អីហើយសូមទោសនឹងបានណាអីស្អីណាសំឡុតកម្រាមម្អែងជេរទៅវាអត់មានមនុស្សសធัวអត់មានសុជីវធัวហ្នឹងពេញទឹកពេញដីសម្បូរណាស់ណាទេណាមកពីអីមកពីរឿងគុណធัวហ្នឹងវាហិនហោចដូច្នេះយើងដែលអាចយល់ធัวអាបានយើងមិនហួងហែងអ្នកដតីទេយើងសន្សំគុណធัวឲ្យបានច្រើនក្នុងសន្តានល្អប្រសើរជាងសន្សំលៀបយសសការៈកិត្តិយសគេឈ្មោះរបស់អស់ហ្នឹងបានក៏បានទៅមិនមែនបរិស័យទេជាផលបន់បើមិនបានទេក៏ហីទៅវាត្រូវវិនិច្ឆ័យប្រែប្រួលយ៉ាងណាអាហ្នឹងវាជាធម្មតានៃសង្ខារធัวប៉ុន្តែរឿងសំខាន់សន្សំគុណធម៌ណាទេណាអ្នកតន្ត្រីធ្វើល្អត្រេកអរអនុមោទនាកុំចាំបាច់តែខាតលៀបខាតយោអីយ៉ាងណាចំណែនឆ្នេរនេះគំនុំគុំគួនរកកັບរកសម្លាប់គេអត់ទេបើគេបានល្អហើយអនុមោទនាបានបន់តាមផ្លូវចិត្តមិនចំណាញ់មិនចម្រើនហើយយើងនឹងត្រូវស្វាប់ទៅទាំងអស់តែគ្នាប្រាត់ប្រាស់គ្នាទៅវិញជាធម្មតាអញ្ចឹងទេតើអញ្ចឹងជ្រាបហើយទេណារឿងមេត្តាបិតានេះខ្ញុំប្រកាសណាគឺបាទចង់តែនិយាយឲ្យច្រើនទេចង់និយាយថាមេត្តាបិតាហ្នឹងគាត់មានគុណច្រើនគាត់សុខចិត្តលះបង់បុណ្យកុសលខ្លួនគាត់ណាដើម្បីតែយើងដែលជាកូនប្រុសស្រីគឺតែយើងជាកូនប្រុសស្រីហ្នឹងធំជាងបុណ្យគាត់ទៀតណាធំជាងទានគាត់ធំជាងសិលគាត់ហ្នឹងគាត់សុខចិត្តខានធ្វើទានខានរសាសិលណាពុកម្ដាយគាត់ខ្វះបញ្ញាខ្លួនគាត់ផងមិនសូវជាជាប់លាប់ទេសិល5រອບមិនគ្រប់មានបានគ្រប់អីទាំងអស់ឥឡូវគ្រប់ឯណាបើស្រឡាញ់កូន
ស្រឡាញ់កូនត្រូវសម្លាប់សត្វខ្លះក៏សម្លាប់ទៅត្រីអីយ៉ាងណាចង់ឲ្យកូនឆ្ងាញ់អញ្ចឹងហើយក៏ត្រូវទាញប្រវាញ់គេទៅអត្តនេទានលក់ដូរអីបំបត្តិគេទៅកុហកគេទៅចំនួនជួញប្រែអីទិញមក100ប្រាប់អូខ្ញុំទិញមក500ហើយឥឡូវលក់ជូនបានទេកុហកនឹងយកទៅណាយកដើម្បីតែកូនហ្នឹងណាកូនមួយប្រទីងកូនមួយកូនពីរប្រទីងកូនពីរហ្នឹងបើមិនកុហកគេយកមកចិញ្ចឹមកូនហ្នឹងបានអីនឹងរស់បានអីនឹងល្អបានអីនឹងបង្អួតគេម៉ែឪស្រឡាញ់កូនណាបង្អួតកូនគេដែរជិះម៉ូតូដុបអីតែងខ្លួនឲ្យកូនហ្នឹងជិះម៉ូតូហ្នឹងទៅក៏មកពីរឿងស្រឡាញ់កូនហ្នឹងរឿងស្រឡាញ់ហ្នឹងស្រឡាញ់ណាស់ណាទេណាស្រឡាញ់ណាស់រឿងកូនញាតិញោមជ្រាបស្រាប់ហើយស្បតែគ្រប់រឿងទំនុកបំរុងចិញ្ចឹមកូនហ្នឹងស្រឡាញ់ប៉ុណ្ណានេះគ្រាន់តែរំលឹកស្មារតីហើយគាត់សុខចិត្តសុខចិត្តអត់សែលខ្លួនគាត់ហើយគាត់អត់សធាផងមកពីអីមកពីរវល់តែចិញ្ចឹមកូននឹងខានទៅស្ដាប់ធัวខានទៅស្ដាប់ធัวទេសនាអីអណោអើយរវល់ណារវល់អាទូចរវល់អត់ណាមើចេះចុះម្ល៉េះខានស្ដាប់ធัวដល់មិនបានស្ដាប់ធัวអត់សធាដល់អត់សធានឹងសក់ចិត្តប្រព្រឹត្តទុច្ចរិតទៅដើម្បីតែទំនុកបំរុងកូនសពគ្រប់ទាំងអស់ចឹងណាស្រឡាញ់ណានិយាយពីរឿងស្រឡាញ់ស្រឡាញ់រលេខដាក់គ្មានមិនដឹងថាសរសេរលេខមួយឯងដាក់សូន្យប្រមាណទេឲ្យវាត្រូវគ្នានឹងគុណមេត្តាបេតាណាបើនិយាយថាអានន្តគឺត្រូវហ្មងអានន្តអានន្តរាប់ប្រមាណណាសរសេរលេខសរសេរប្រមាណនេះអានន្តអានន្តតគុណគុណនឹងវាច្រើនគុណពេកណាស់ទៅនឹងអញ្ចឹងដូច្នេះកូនចៅត្រូវឲ្យយល់ច្បាស់អំពីគុណមេត្តាបេតាហ្នឹងហើយត្រូវធ្វើឲ្យអស់អស់ចិត្តអស់ខ្លើមនឹងអញ្ចឹងអស់ចិត្តអស់ខ្លើមបងប្អូនបងប្អូនត្រូវមានការស្រឡាញ់គ្នាដើម្បីកុំឲ្យមេត្តាបេតាលំបាកចិត្តហ្នឹងយើងគ្រាន់តែធ្វើឲ្យមេត្តាបេតាសប្បាយចិត្តឈ្មោះតែយើងតតស្នងសងគុណគាត់មកសន្តិសុខហើយរវល់តែឆ្លោះគ្នាទាស់តេងគ្នាចំណែនគ្នាមេត្តាបេតាលំបាកចិត្តអាហ្នឹងយើងក៏បាបដែរបាបច្រើនដែរបាបត្រង់ដែលយើងធ្វើឲ្យគាត់កង្វល់ចិត្តធ្វើទៀនរសាសិលអប់រំចិត្តអីក៏មិនបានស្រួលស្រួលឯណាកូនចៅរវល់ឲ្យឆ្លោះទាស់តេងគ្នាចំណែនគ្នាបានតិចបានច្រើនយើងកូនចៅត្រូវជឿបុណ្យកុសលយើងបងប្អូនតង្កើតមែនប៉ុន្តែធ្វើបុណ្យមកវាផ្សេងគ្នាអញ្ចឹងណាទេណាធ្វើបុណ្យផ្សេងគ្នាដូច្នេះយើងត្រូវជឿថាបុណ្យប៉ុណ្ណាប៉ុណ្ណឹងទៅបើថាវានាំឲ្យបានផលមក50យើងល្មម50ទៅហើយក៏សុខតាមផ្លូវចិត្តទៅហើយក៏ហៅថាសន្តោសសន្តោសៈសន្តោសណាកុំឲ្យបុណ្យនឹងរៀបចំឲ្យមកបាន50យើងចង់បាន100ចង់បាន1000វាមិនបានទេហើយលទ្ធផលដែលយើងចង់